នមោតស្ស ភគវៈតោ អរហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្ស ភគវៈតោ អរហតោ សម្មាសម្ពុទ្ធស្សៈ នមោតស្ស ភគវៈតោ អរហតោ សម្មាសម្ពុទ្ធស្សៈ នមេពុទ្ធាំតិលោកកាំងញាយៈសាគរៈបារគងភវាភវេករੰធម្មងគុណញ្ចគុណសាករੰវិសុទ្ធករណាញាណੰពុទ្ធាំសម្ពុទ្ធពោជិតាំងធម្មំសធម្មសម្ភូតាំងវន្ទេសង្ឃាំងនិរង្គណੰសូមក្រាបថ្វាយបង្គំចំពោះព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីសូមក្រាបថ្វាយបង្គំសម្ដេចព្រះមហាសុមេធាធិបតីកតិឧទេសបណ្ឌិតសម្ដេចព្រះមហាសង្ឃរាជស្ដីទីនៃព្រះរាជាណាចក្រកម្ពុជាសូមក្រាបថ្វាយបង្គំសម្ដេចព្រះពុទ្ធជ័យមុនីព្រះបណ្ឌិតព្រះប្រធានលេខាធិការដ្ឋានគណៈសង្ឃនាយកនៃព្រះរាជាណាចក្រកម្ពុជាព្រមទាំងសម្ដេចគ្រប់ព្រះអង្គសូមក្រាបថ្វាយបង្គំព្រះរាជាគណៈព្រះមេគុណខេត្តត្បូងឃ្មុំព្រះអនុគុណស្រុកពញាក្រែកព្រះធម្មធរព្រះវិន័យធរព្រះសមុព្រះលេខាប្រការកសង្ឃព្រះបលាត់ព្រះចៅអធិការបៃតាសង្ឃថេរានុថេរៈនវភិក្ខុសាមណេរគ្រប់ព្រះអង្គជាពិសេសព្រះគុណជាអង្គម្ចាស់ដែលកំពុងតែមានព្រះវត្តមានក្នុងបញ្ញសាលដ៏ត្រកាលក្នុងវេលាគ្រានេះចម្រើនពរដល់អាជ្ញាធរដែនដីមន្ត្រីភូមិឃុំក្រុមជំនុំជំទប់សង្កាត់បាឡាត់ស្រុកសន្តិសុខកងឆ្លប៉ូលីសសេនាយោធាពជាការពារលោកគ្រូអ្នកគ្រូនាយកសាលានាយិកាកវីបណ្ឌិតអដ្ឋកោវិទ្យនិស្សិតបញ្ញវន្តគ្រប់ជាន់ថ្នាក់តាំងពីទៀបរៀងរៀបដល់ខ្ពស់អាយឧត្តមអ្នកអុកញ៉ាលោកជំទាវលោកលោកស្រីលោកយាយលោកតាលោកអាចារ្យដូនជីនារីបរោះភ្ញៀវកិត្តិយសម្ចាស់ទានប្រធានបុណ្យដែលនិមន្តអញ្ជើញមកចូលរួមក្នុងកម្មវិធីបុណ្យបច្ច័យ4ចម្រើនបជននិងដាពិស្ដាជូនចំពោះឧបាសិកាព្រំសាមីនឲ្យគាត់បានអាយុនឹងជាង100នៅជាមលុបដល់កូនចៅកូនចៅក៏ដាំពូជសុកពូជមានចាប់ពីពេលនេះតទៅដែរនមស្ការខាងដើមប៉ុណ្ណេះឲ្យកើតកើនចម្រើនពុទ្ធពរ4ប្រការអាយុវណ្ណៈសុខៈពលៈចាប់ពីពេលនេះទៅកុំឲ្យត្អូញត្អែថាឈឺទៀតជំងឺមានប្រមាណអាលៈចោលឲ្យអស់ឲ្យអាចារ្យយកទៅបូជាយ៉ាញ់ចោលកុំឲ្យអួតដាក់គ្នាពីរឿងឈឺចកេះឈឺជង្គង់ឈឺដៃឈឺជើងឈឺក្បាលឈឺក្បូងឈឺតសៃឈឺតសោងឈឺលងឈឺតកៀកឈឺក្លៀកឈឺស្មាឈឺជាការឈឺស្មងឈឺខ្នងឈឺក្បាលរៀលដាលដល់កាពះពវៀនថ្លើមប្រមាត់បេះដូងបោសបំកមពកអលោកកែវអលោកព្រះក្លងស្រែងបែងថ្ងៃទឹកនោមប្រៃទឹកនោមផ្អែមទឹកនោមជូរលើសឈាមលើសខ្លាញ់លើសស្ករលើសអាស៊ីតឈប់លើសឈប់ខ្វះកងសែប្រែប្រាស់ផ្លាស់ចេញពីរូបរាងកាយជំងឺទាំងឡាយលែងឈឺតាលែងអួតដាក់គ្នាពីរឿងពេទ្យថែមថ្នាំមួយមុខទៀតអីសូមរស់នៅឲ្យបានយូរធ្វើបុណ្យឲ្យបានច្រើនជួបអាត្មាឲ្យបានញយដងទៀតយ៉ាងហោច60 70ឆ្នាំទៀតអីយើងនៅជួបគ្នាកុំអានណាទៅណាចោលគ្នាទៅទៅចោលគេខុសសន្យាហើយក៏សូមឲ្យញោមញាតិទាំងអស់រស់នៅដោយសេចក្តីសុខជាពិសេសសូមឲ្យស្នាមញញឹមទៅផ្ដិតថិតនឹងមុខញោមជាប់រហូតកុំឲ្យធ្វើមុខក្រៀមកើតទុកយំយែកស្រែកទួញអីណាញោមណាឲ្យបានសុខចំណាស់ប៉ុណ្ណាក៏ដោយអាត្មាបើអញញឹមមើលទៅនៅតែស្អាតហើយតែយំលែងស្អាតហើយណាភ្នែកខោងថ្ពាល់ខតច្រមុះខោចជាការខប់ខំពីបមាត់ស្បែកជ្រីងជ្រួញបង្ហូរទឹកភ្នែកមើលទៅកំសត់ណាស់លោកអើយលោកហើយសូមឲ្យមានកម្លាំងខ្លាំងដូចតម្រៃសាទាំងយាយទាំងតាអាចារ្យដូនជីនារីបរោះ អញ្ជើញនិមន្តទៅណាសុខសុវត្ថិភាពកុំឲ្យមានឧបសគ្គគ្រោះថ្នាក់ចរាចរណ៍ក្លាប់ភ្លុកទៅតាមកណូតកប៉ាល់រ៉ូយ៉ាល់តាមទឹកជិះទូកកុំឲ្យលងលិចទៅអូស្ត្រាលីទី3ប្រទេសកូរ៉េអាមេរិកកុំឲ្យធ្លាក់យន្តហោះសូមឲ្យពរទាំងអស់កើតកើនគ្រប់ទិនទិវារាត្រីចាប់ពីពេលនេះទៅសូមឱកាសសម្ដែងពធសូមកម្លាំងចិត្តមកដល់ដំបូងញោមញាតផ្ដល់កម្លាំងចិត្តខ្លះឥឡូវសូមបន្ថែមទៀតពាក្យពេចលិចលើស្មើក្រមមិនសមមិនល្មមអីយ៉ាងណាមេត្តាសន្តោសប្រោសបណីអធិស្ឋានជួនកាលអាមាត់អត់គម្របនិយាយទៅត្រូវត្រូវវាចេះតែវាចផ្លូវទៅជាខុសដូចពាក្យគេថាធរអាចេះតែផ្លិចបជេបតិចចេះតែចាំធរពពុទ្ធពុទ្ធឲ្យមកស្ដាំអកុសលកម្មទាញទៅឆ្វេងបើចឹងទេសូមសន្តោសផងយាយតាខ្លះគាត់ឲ្យកម្លាំងចិត្តខាងដេចគុណហើយមិនដែលឃើញផ្ទាល់ទេធ្លាប់តែឃើញតាមទូរស័ព្ទតាមទូរទស្សន៍ឥឡូវថ្ងៃនេះជួបទាំងរស់ហ្មងរស់រវើកនឹងមុខនឹងហ្មងឥឡូវជួបទាំងរស់មែនយាយតាខ្លះថាធ្លាប់ជួបទៅលើចុងអាស័យឥឡូវចុះម៉ងដៃជួបគ្នាយាយខ្លះថាដេចគុណណាកណាស្ដាប់ដេចគុណឯងរាល់ថ្ងៃអាត្មាថាស្ដាប់តាមណាក៏ថាស្ដាប់ក្នុងមុងទេដែលទៅទេសអីក្នុងមុងជាមួយទេគាត់ថាដាក់រឹតយោក្នុងមុងដេកស្ដាប់ទៅតែហ្មងអញ្ចឹងដែរយាយខ្លះគាត់ថាកណាស្ដាប់ដេចគុណឯងរាល់ថ្ងៃអាត្មាថាស្ដាប់តាមណាគាត់ថាស្ដាប់តាម Bluetooth ពីស្អីគេ Bluetooth នោះគាត់ហូតទូរស័ព្ទប្រប៉ិនបាតដៃយកមកពងអួតកាន់ឆ្វាច់ឆ្វាច់កាយឆ្វាច់ឆ្វាច់ចៅទិញ Bluetooth ឲ្យដូចគុណឯងនៅពេញហ្នឹងហើយយាយយាយឥឡូវសិតតែចេះ Bluetooth ណាញ៉ាំណាគ្រាន់បើជាងយាយពីដើមឃើញលោកនិមន្តមកទាញអា Bluetooth នឹងថតដោយលោកនេះខំតរៀបរឹកគេថតអញយប់នេះប្រហោះពេញមេឃមានអីស្រាប់តែថតហើយយាយខ្លះយកទៅដើរសួរគេអញបើករូបអាម៉េចវែងបើកមិនចេញសោះគេយកទៅមើលគេថាយាយគ្មានថតផងហ្នឹងអញថតមកព្រឹកហើយថតមកព្រឹកមិនដឹងចុចតាណាហ្នឹងអញចុចពេញហ្នឹងចុងបានអត់រូបចេះតែពីចុចពីវាលពីកាលនឹងរូបនៅឯណាញោមអើយ Bluetooth មានអាផ្លោះស្ងៀតចឹងដែរយាយខ្លះក៏ថាដេចគុណហ្នឹងកាលឃើញតាមទូរស័ព្ទហ្នឹងទៅញាប់ដល់ចេញមកខាងក្រៅប៉ុណ្ណាណីអាត្មាថាអាហ្នឹងមកពី Bluetooth ញោមទិញអាតូចបើទិញអាប៉ាន់ជើងអេមកបានឃើញធំខ្លះក៏តាំងកាលឃើញតាមទូរស័ព្ទស្គមខ្មៅច្បូញបូញដល់មកខាងក្រៅមានព្រលឹងឡើងកថុចថុចអាត្មាថាដោយសារមានព្រលឹងឯងបានរស់ទល់ថ្ងៃហ្នឹងអត់ព្រលឹងដែលរស់អីយាយតាខ្លះក៏ថាកាលឃើញតាមទូរស័ព្ទដូចជាចាស់ដល់មកឃើញច្បាស់ដូចក្មេងកាលឮសំឡេងស្មានថាលោកតាដល់មកជួបភក្ត្រាលោកចៅកាលមើលតាម Facebook ដូចជារៀងខ្មៅដល់ចេញមកខាងក្រៅដូចរៀងសដែរបថុជននៅស៊ីជោឮទៅគេថាប៉ុណ្ណោះដើរស្រាលខ្លួនស្ងើកនិយាយពីអបើចេះហើយហោះមកវឹងចាំចុះមកវិញហ៎ប៉ុន្តែខាងក្រៅធ្វើមុខស្មើកុំឲ្យគេដឹងថាយើងអណាញោមប៉ុន្តែក្នុងពោះលួចឲ្យញឹមមានអីឮគេទៅសើយាយខ្លះគាត់មិនថាសទៅទៀតគាត់ថាដេចគុណជ្រះជាងមុនណាមើលទៅដូចជ្រះហាជ្រះច្រើនជាងមុនណាអាត្មាថាញោមមើលវាអត់ល្ងាចហេវពេកជ្រះឲ្យវាច្រើនជាងមុនតិចទៅគាត់ថាអត់ទេកណាមិនចង់ថាអញ្ចឹងទេចង់ថាដេចគុណសសកន្លែងណាគាត់ថាសសអចាស់វិញដែលបើអញ្ចឹងបានកម្លាំងចិត្តហើយសុំបន្ថែមទៀតញោមជ្រុលខ្លួនចូលអង្គុយស្ដាប់លោកទេសប៉ុណ្ណេះទៅហើយពេញចិត្តក៏ដោយមិនពេញចិត្តក៏ដោយចេះតែទ្រាំទៅណាញោមទ្រាំមកចប់មកគ្រាទៅកុំអាលឡើងចោលលោកធ្វើមុខធ្វើមាត់ដូចយើងនឹងពេញចិត្តណាស់ចឹងទៅណាញោមណាស្ដាប់មិនយល់មិនព្រោះអ្វីក៏ដោយធ្វើដូចយើងព្រោះណាស់ចឹងទៅធ្វើដូចយើងនឹងអ្នកយល់ធម៌ចឹងទៅណាញោមធុញក៏ដោយធ្វើដូចកុំធុញបើធ្វើដូចយើងនឹងកំពុងតែព្រោះកំពុងតែយល់ចឹងទៅលោកមានកម្លាំងចេះតែបាច់បាច់អញ្ចឹងទៅដែរអាស្រ័យញោមធ្វើទឹកមុខផ្សំទេណាញោមកុំឲ្យតែធ្វើមុខជូរដាក់លោកខ្លាចធម៌វាជូរតាមចាស់ចាស់គេថាធ្វើបន់មុខស្រស់ទៅរស់ស៊ីធូកុំឲ្យធ្វើបន់មុខជូររស់ស៊ីតឹងធ្វើបន់មុខខឹងរស់ស៊ីខាតបើធ្វើបន់មុខស្អាតស្អាតពីឥឡូវទៅតែម្ដងចឹងបើញោមយល់ព្រមហើយសូមអង្គុយតាមស្រួលមិនចាំបាច់តបត់ជើងទេ ឃើញបត់ជើងល្អប្រពៃហើយក៏ប៉ុន្តែតាយាយតែអង្គុយយូរទៅវាធ្ងន់មកជាហៀងហើយដល់ល្ងើបឡើងទៅផ្អៀងផ្អៀងដើរទៅទាញទាញប្រុងទៅចូលឡានគេបើអញ្ចឹងបត់ជើងបើវាចុករយសពុនពលាទៅញោមប្រែទៅព្រួលទៅសណ្ដូកទៅប្រឈរជង្គង់ទៅពេនភ្នែនទៅសមាធិចេញក៏ដឹងចូលក៏ដឹងដែររកតុកៅអីទីបង្អែកអង្គុយក៏បានដែរឲ្យតែស្ដាប់ធម៌កើតហើយសាពះក៏ចឹងដែរមើលទៅស្អាតសមរម្យហើយប៉ុន្តែសាពះយូរទៅវាធ្ងន់ដៃអា4ខំកន្លះហ្នឹងឡើងដល់2គីឡូហើយបើវាធ្ងន់ក៏ដាក់ចុះទៅញោមកុំតស៊ូអីយាយខ្លះគាត់តស៊ូអញមិនខ្ចីដាក់ធ្ងន់មែនទែនក៏យកចកេះជួយទប់ទល់ខាងនេះបើសធុគាត់ទល់ខាងនេះម្ដងដល់ពេលថ្ងៃក្រោយគេហៅទៅស្ដាប់លោកទេសលែងទៅហើយហើយអាម៉េចតម្រាំទៅទេសជាប់ចុកដៃចុងងាប់ដោយសាររឿងចុកដៃខានស្ដាប់លោកទេសថ្ងៃក្រោយបើអញ្ចឹងមិនបាច់ចាំសាពះយូរទេណាញោមណាបើវាចុករយក៏ដាក់ចុះទៅចាំគេបែរកាមេរ៉ាមកចំចាំយើងសាពះទៀតចឹងបើញោមយល់ព្រមហើយអាត្មាសម្ដែងក្នុងវេលាគ្រានេះឯងជូនសូមចម្រើនពរជាកិច្ចចាប់ផ្ដើមនិយាយអំពីបនឆាកបនពឹស្ដាពីកតុយមករមងដាពឹស្ដាដាពឹស្ដាមានន័យថានិមន្តលោកមកសូត្រអភិធម្មពីព្រោះថាដានឹងភាសាបាលីថាតារៈប្រែថាឆ្លងពឹស្ដានឹងគឺវាវែងវាមិនសង្ខេបមិននៅតែស្ដាប់មិនបានទេប៉ុន្តែគោលបំណងគឺគេនិមន្តប្រសង់មកសូត្រអភិធម្ម7កម្ពីឲ្យម៉ែឪស្ដាប់ជាការចម្រើនបជនមួយដែរព្រោះថាពពុទ្ធលោកទៅសងគុណពមេដាលោកនឹងយកមាសពេជ្រលុយកាក់ទៅសងអីលោកមិនយកទេនឹកឃើញថារបស់ទាំងនឹងវាឆ្អែតបានប្រហែលថ្ងៃស្លាប់ចោលទៅវិញដដែលរបស់នៅលើដីនឹងទេវាវិលទៅវិលមកចែកគ្នាកាន់ឯដូចលុយចឹងដឹងកាន់ប្រហែលអ្នកហើយទេហុចទៅហុចមកហុចទៅហុចមកមួយថ្ងៃមួយថ្ងៃលុយនឹងទៅពីណាខ្លះទេម្លោះហើយព្រះអង្គក៏យកធម៌ទៅសម្ដែងក្នុងវស្សាទី7ហើយយកធម៌ទៅប្រសូតនឹងវិន័យក៏មិនសមនឹងគុណព្រះអង្គក៏ព្រះអង្គសម្ដែងអភិធម្ម7កម្ពីហុចព្រះអង្គទៅសម្ដែងនៅឯឋានដោះសិទ្ធនៅឯឋានតាវតឹងឯនោះប៉ុន្តែពមេដានៅឯដោះសិទ្ធមិនក៏ព្រះអង្គមិនទៅដល់ដោះសិទ្ធថាចង់ឲ្យពមេដាចុះមករកធម៌ណានាមានចិត្តមកស្ដាប់ព្រះអភិធម្មនេះមួយជំហានបានបុណ្យមកអនន្តនោះដើរពីផ្ទះមកមួយជំហានបានបុណ្យមកអនន្តបើជិះកង់កង់វិលមួយជុំអានឹងបុណ្យមកអនន្តដែរជិះម៉ូតូជិះឡានវិលកង់មួយជុំបុណ្យមកអនន្តបើទេពតាហោះមង្គលជើងបុណ្យមកអនន្តដែរហើយម្យ៉ាងឋានតាវតឹងជាកន្លែងប្រអិនជាកន្លែងទលាយដែលមានទេវតាមកស្ដាប់ច្រើនដល់80កោដឯនោះសម្រាប់ធម៌ណាញោមចឹងហើយព្រះអង្គក៏ទៅសម្ដែងអភិធម្ម7កម្ពីនេះប្រោសពមេដាក្នុងវស្សាទី7ជាការសងគុណម្ដាយសងគុណពមេដាឥឡូវកូនចៅរបស់លោកយាយឧបាសិកាសាមីនចង់សងគុណម្ដាយដែរហើយត្រូវកូននឹងទៅសម្ដែងអភិធម្មប្រោសម្ដាយដែរប៉ុន្តែដល់កូនអត់សូវចេះអភិធម្មមិនដឹងថាសម្ដែងយ៉ាងម៉េចក៏និមន្តលោកមកសូត្រអភិធម្មនឹងឲ្យម្ដាយស្ដាប់ហើយស្ដាប់ទៅបានបុណ្យហើយណាញោមណាយកលំនាំតាមព្រះទោះបីថាព្រោះក៏ដោយមិនព្រោះក៏ដោយបជាវទាំង500កំពុងតែស្រែកជ្រាវច្រាវជ្រាវច្រាវស្រែកយំហើយលោកពីរអង្គស្វាត់ជាយអភិធម្មបជាវមេគេគាត់ថាណែអ្នកទាំងអស់គ្នានៅឲ្យស្ងៀមកុំមាត់ស្ដាប់លោកធម៌ណាលោកសូត្រទៅបានបុណ្យស្ដាប់ទៅបជាវទាំង500គ្មានយល់បល័យទេឬទៅធម្មមេធម្មមេចេះតែស្ដាប់ទៅប្រាំងគោប្រាំងគោនឹងថាម៉េចទេគោរពថាសំឡេងនឹងធម៌ហើយស្ដាប់ទៅបជាវទាំង500ស្លាប់ពីបជាវទៅកើតជាទេវបុត្រទាំងអស់ដល់សាសនាពុទ្ធយើងនឹងបជាវទាំង500នោះចុះមកកើតជាមនុស្សបានបួសទាំងអស់គ្នាបជាវមេគេគឺព្រះសិរីបុត្រព្រះអង្គទៅសម្ដែងប្រោសពមេដាចុះមកបិណ្ឌបាតយករុនហើយមកបង្រៀនព្រះសិរីបុត្រនឹងដែរអភិធម្មនឹងព្រះសិរីបុត្រយកធម៌នឹងទៅបង្រៀនដល់ពួកភិក្ខុសង្ឃទាំង500នោះឥឡូវនឹងសម្រេចធម៌និព្វានអស់អាលីងអតីតសត្វបជាវញោមមើលឃើញទេអញ្ចឹងធម៌អភិធម្មនឹងមានប្រវត្តិព្រះអង្គសម្ដែងនៅឋានសួគ៌ទេប៉ុន្តែព្រះអង្គបរៀនដល់ព្រះសិរីបុត្រសិរីបុត្រក៏យកមកបង្រៀនសិស្សឥឡូវបានយើងចេះតតចង់សងគុណម៉ែឪ ត្រូវសំដែងដែរដល់តែយើងមិនចេះបាននិមន្តប្រសង់មកសំដែងឲ្យម៉ែឪស្ដាប់អញ្ចឹងម៉ែឪអើយស្ដាប់ទៅបើកាលណាស្ដាប់ដោយគោរពបានបុណ្យកុំឲ្យលោកសូត្រសូត្រទៅលោកទៅយើងមាត់ជជែកចចាចខ្លាចក្រែងបាបកើតជាតិក្រោយជាចាបស្រួលស្រួលទៅទៀតនឹងគេកំពុងតែសូត្រឲ្យស្ដាប់ឯងមាត់ជជែកចចាចទៅកើតមកជាមនុស្សថ្លង់ផងកផងអីចឹងទៅណាញោមណាអញ្ចឹងបើស្ដាប់ដោយគោរពបានបុណ្យណាស់បានគេហៅថាបុណ្យដាពឹស្ដាម្យ៉ាងទៀតដាពឹស្ដាគេនិយមធ្វើឧទ្ទិសជូនដល់បុព្វការីជនដែលបាក់បែកចែកឋានទៅលោកខាងមុខហើយដោយធ្លាប់មានរឿងរ៉ាវមួយចំនួនជាពិសេសប្តីប្រពន្ធពីរនាក់នោះប្តីនឹងប្រុសប្រពន្ធនឹងស្រីរៀបការហើយក៏ស្រាប់តែคล้ายទៅជាប្តីប្រពន្ធនឹងអូតូម៉ាទិកបដ ாய் ហើយប្តីនឹងទៅរកស៊ីឆ្ងាយឆ្ងាយទុកឲ្យប្រពន្ធនៅចាំផ្ទះដល់ត្រឡប់មកពីរកស៊ីវិញគេសបាយគេបដើគ្នាទៅលេងងូតទឹកតាពាំងមិនដឹងតាពាំងប្លង់មិនដឹងតាពាំងព្រីងមិនដឹងទេជំនាន់នោះដល់ទៅងូតងូតទៅបាច់ទឹកដាក់គ្នាសាសងគ្នាប្រពន្ធនឹងគេច្រៀងទៅគេយកមុខគេបលឹមជាមួយទឹកហើយគេច្រៀងដល់វាខ្ទរទឹកទៅស្តៀងហ៊ីងប្តីថាអឺប្រពន្ធអញធ្វើអញ្ចឹងដូចហ៊ីងហីច្រៀងហើយយកមាត់អាប់ជាមួយទឹកទៅដូចហ៊ីងដែរសលេងប្រពន្ធអញដូចហ៊ីងគេថាដូចហ៊ីងអញ្ចឹងស្រាប់តែខ្យល់កស្លាប់ប្តីហ្នឹងទៅអារម្មណ៍ដែលវាថាហ៊ីងហ៊ីងហ្នឹងវាកើតជាកូនហ៊ីងនឹងមាត់តាពាំងនោះប្តីស្លាប់ទៅកើតជាហ៊ីងប្រពន្ធនេះនឹកប្តីស្រឡាញ់ប្តីបែកពីដើមទ្រូងទៅយំអូយំសោកស្ដាយក៏ទៅសួរព្រះអរិយបុគ្គលទាំងឡាយមានព្រះសិរីបុត្រជាដើមថាព្រះអង្គហើយប្តីរបស់ខ្ញុំស្លាប់ទៅទៅកើតឯណាហើយព្រះអង្គព្រះអរិយបុគ្គលលោកទ្រង់ញាណដឹងថាអើនាងប្តីរបស់នាងស្លាប់ទៅកើតជាកូនហ៊ីងទៅហើយដោយអារម្មណ៍នឹងជាប់ជាពាក់ថាសលេងនាងច្រៀងដូចហ៊ីងនឹងមាត់តាពាំងនោះមិនតាន់ទៅណាទេព្រោះនាងមិនជឿតោះទៅមើលនាំនាងមកដល់មាត់តាពាំងនោះហ៊ីងវាស្គាល់ខ្នងជើងប្រពន្ធនៃប្តីវាលោតតោងខ្នងជើងប្តីវាប្រពន្ធវាច្រឡំប្តីវាស្គាល់ខ្នងជើងប្រពន្ធវាលោតតោងផ្លែតនាងប្រពន្ធឃើញកូនហ៊ីងលោតតោងយំលោកថានឹងហើយប្តីដល់នាងយំលោកលួងធ្វើបាច់យំដែរគ្នាកើតតែមួយរយៈទេមិនយូរបន្តិចទៀតស្លាប់ពីហ៊ីងនឹងទៀតហើយបើនាងពិតជាស្រឡាញ់ប្តីមែនមានតែមួយយ៉ាងទេធ្វើបុណ្យឧទ្ទិសទៅឲ្យតាប្តីនឹងទទួលផលនេះទៅកើតជាមនុស្សទៅកើតជាទេវតាវិញហើយនាងត្រឡប់មកដល់ផ្ទះវិញគិតថាធ្វើបុណ្យអីឲ្យប្តីនឹកឃើញអនិមន្តលោកសូត្រពឹស្ដារហ្មងមុនលោកសូត្រអភិធម្ម7កម្ពីទៅទិញរៀបចំប្រដាប់ប្រដាបាយបិណ្ឌបាយបាត់ត្បូងមុនលោកសូត្រដាពឹស្ដាលោកសូត្រដាពឹស្ដាចែកគ្នាស្ដាប់ស្ដាប់ជាប់ឧទ្ទិសកុសលទៅឲ្យប្តីនឹងប្តីពេលស្លាប់ពីហ៊ីងទៅទៅកើតជាទេវបុត្រនៅឯឋានសួគ៌ឯណោះប្រពន្ធនេះរក្សាសិល5ចាំសិល8ដល់អស់អាយុទៅស្លាប់ទៅកើតជាទេវធីតាគេជួបគ្នាជាប្តីប្រពន្ធនៅឯលើក្នុងសុខសប្បាយជាមួយគ្នាមកអាយុទៀតទៅណាញោមណាចឹងបានជាអ្នកខ្លះតែប្តីស្លាប់ទៅមុនលោកដាពឹស្ដាដែរចឹងបានគេនិយមធ្វើបុណ្យដាពឹស្ដាមួយបែបឧទ្ទិសជូនដល់អ្នកស្លាប់ដែរនេះពឹស្ដាប៉ុណ្ណេះតមកនិយាយពីរឿងបច្ច័យ4បន្តិចទុកចម្រើនបជនប្រគេនប្រគ្រូចៅអធិការនិយាយបច្ច័យ4ពាក្យថាបច្ច័យ4បច្ច័យប្រែថាគ្រឿងអាស្រ័យគ្រឿងអាស្រ័យហ្នឹងគឺគ្រឿងដែលចិញ្ចឹមជីវិតយើងយើងរស់ដោយសារគ្រឿងដែលទំនុកបំរុងចិញ្ចឹមជីវិតយើងគ្រឿងអាស្រ័យសម្រាប់ចិញ្ចឹមជីវិតមាន4បដិជ្ជៈអេថាតិជាបច្ចយោមិនមែនស្អីទេ4ហ្នឹងអ្នកខ្លះគាត់ថាយល់ច្រឡំគាត់ថាបច្ច័យ4ហ្នឹង4លោក4អង្គខ្លះថាទេបច្ច័យ4ហ្នឹងលោក4វត្តខ្លះថាភិក្ខុ4អង្គខ្លះថាទេបច្ច័យ4ហ្នឹង4កញ្ចប់អ្នកខ្លះថាបច្ច័យ4ហ្នឹងសាដក4ប្រឡង4ស្អីក៏4ដែរចឹងបានអាត្មាធ្លាប់តណាលរឿងអ្នកមកដប់លោកម្នាក់ណាណាញោមអាត្មានៅវត្តគេធ្វើបុណ្យបច្ច័យ4ជិះម៉ូតូមកដល់គេមិនដឹងហៅលោកថាម៉េចទេកលឹងពហិច្បាច់សផ្លៃទៅហ្មងតេតតេតតេតតពេញទៅវត្តដល់ទៅលោកមកសួរថាមានរឿងអីនោះគេឲ្យមកដប់លោកដប់ទៅបុណ្យបច្ច័យ4អញ្ចឹងដប់ទៅចឹងឡើងដប់ទៅមានអីញោមមកក្លិនមកឲ្យភាយហ្មងលមុតទុំចង់ជ្រុល បែកញើសឲ្យកខាអង្គុយដបងថាខិតចិត្តមើលទៅដូចដង្ហើមមិនសូវស្រួលទេក្លិនចម្រុះមកពេកថយក្រោយបន្តិចច្រកចំហៀងសិនស្រាប់តែមើលទៅរៀងទ្រីតត្រួតទ្រីតត្រួតតម្លើងរៀងទ្រិលចង់ហោះហក់ដូចអត់ស្រួលទេឈប់សិនច្រកគៀវសិនញោមហើយស្រាប់តែបើកមកសន្ធុះទៅញ័រទៅទ្រើកប្រឡែងដៃមកខាងកាយវិការហ្មងដៃគុណណាកម្មៈកម្មៈប្រែថាអំពើមែនទេដៃគុណស្មាថាពោកម្មៈប្រែថាអំពើពោហ្នឹងហើយកម្មៈប្រែថាអំពើការងារពោពោកម្មៈប្រែថាអំពើហើយដល់ពេលអាប្រឡែងដៃមកខាងនៅដៃមកខាងវិចវចវិចវចអាឡានធំមកវឺតវឺតវឺតអាត្មានេះប្រអស់ព្រលឹងពីពោះអញដឹងដល់រោងបនដល់ឯម៉ានេះមកទៅវឺតវឺតចូលឡើយហើយអញដៃពីរមិនកាន់ទេលោកហើយទៅខំកាយវិការមកជាងទៀតអាដៃនោះប្រឡែងធ្វើស្អីប្រឡែងមកកាយវិការដៃគុណណាតាកណាអាចាបល័យជើងចាស់ពោពោពោអាចាបល័យជើងចាស់ពោតាកណាគាត់ថាបច្ច័យ4ហ្នឹងលោកឥឡូវធ្វើមិនត្រូវពោពោអត់ត្រូវពោអាត្មាចាក់បដ ாய் ឲ្យទៅរួចខ្លួនសិនបច្ច័យ4គេធ្វើតែ4ទេដូរបង្រត់បង្រាស់សត្វធាតុទាំងរស់ដុតភ្លើងឆេះព្រៃកាប់ដេកដាច់សត្វបំបត្តិជីវិតសត្វដទៃដើម្បីយកលុយមកចិញ្ចឹមកូនតស៊ូលំបាកណាស់អ្នកខ្លះអោនក្បាលទៅត្រុកទៅធ្វើឈ្នួលជួលបំរើឲ្យគេទៅលើកកស៊ូលើកតឡងឲ្យគេជាជ័រអ្នកខ្លះអោនក្បាលទៅលេចលីរែកទូលសែងគេស្ដីគេជេរគេថាដូចឆ្កែឆ្មាយ៉ាងណាឲ្យតែបានលុយមកចិញ្ចឹមកូនឲ្យតែបានលុយមកទិញខោអាវឲ្យកូនឲ្យកូនស្លៀកពាក់ឲ្យកូនរៀនសូត្រឲ្យកូនហូបចុកឯងវាមិនបានចេះដឹងគេឲ្យកូនបានរៀនបានសូត្រគាត់តស៊ូខំប្រឹងទម្រាំរស់រៀនមានជីវិតប៉ុណ្ណេះតើដោយសារអ្វីចឹងអាត្មាសូមសួរញោមលេងបន្តិចទៅចុះបើញោមឆ្លើយត្រូវអាត្មាជូនពិន្ទុ1លានណានាបានពិន្ទុច្រើនជាងគេគេឆាប់ឲ្យវីសាទៅលេងឋានសួគ៌កុំឲ្យប៉ោចប៉ោចតែម្នាក់ឯងមើលទៅសូត្រធម៌ឲ្យខ្មោចស្ដាប់ចឹងញោមញាតឆ្លើយមួយម៉ាត់មួយម៉ាត់មកបើបានត្រូវជូនពិន្ទុ1លានណាញោមណាមើលនិយាយឲ្យត្រង់តាំងពីកើតមកទល់ប៉ុណ្ណេះស្លៀកពាក់សពុតខោអាវម៉ែឪអស់ប្រមាណកាផ្លេម្នាក់តាំងពីអាធ្វើឲ្យលហែកតាំងពីអាធ្វើឲ្យឆ្អេះឆ្អាបសុំឆ្លើយអត់ដឹងទេអូចប់ចាញ់អាត្មាបាត់អាត្មាអត់ដឹងដែរតាំងពីកើតមកមិនដឹងថាស្លៀកពាក់ខោអាវម៉ែឪអស់ប្រមាណហើយឥឡូវបើជាពាក់លុយគេ10000សង10000បើជាពាក់20000សង20000ចុះឧបមាថាបើជាពាក់លុយគេដល់ថ្នាក់ភ្លេចអត់ដឹងអត់ដឹងប្រមាណតើយើងត្រូវសងប្រមាណបើជាពាក់លុយគេអត់ដឹងត្រូវសងប្រមាណសងអត់ដឹងចុះបើជាពាក់លុយគេដល់ថ្នាក់រាប់មិនអស់សងប្រមាណទេបើដឹងថាជាពាក់សពុតខោអាវម៉ែ100កាផ្លេ200កាផ្លេទិញយកមកសងឲ្យរួចគ្នាដែរមកដល់តែវាមិនដឹងមិនដឹងសងអាម៉េចជាពាក់លុយគេអត់ដឹងសងអត់ដឹងពាក់លុយគេរាប់មិនអស់សងរាប់មិនអស់អាសពុតខោអាវនេះក្នុងបាលីក្នុងធម៌គេហៅថាចៃវរៈបច្ច័យសពាក់ជាពាក់ម៉ែជាពាក់ឪមួយណាញោមណាជាពាក់ចៃវរៈបច្ច័យម៉ែឪដល់ថ្នាក់សងមិនអស់ព្រោះវាមិនដឹងចំនួនហោះឥឡូវមកសនួរទៀតបើញោមឆ្លើយត្រូវបានពិន្ទុ2លានមើលញោមតាំងពីកើតមកទល់ប៉ុណ្ណឹងហូបបាយម៉ែអស់ប្រមាណចានបើគិតជាអង្គអស់ប្រមាណកំប៉ុងម្នាក់សុំឆ្លើយយក2លានអត់ដឹងទេណាអើដូចគ្នាឯងដូចម្លេះទេអាត្មាក៏អត់ដឹងដែរមិនដឹងថាអស់ប្រមាណនេះបើអញ្ចឹងជាពាក់បាយម៉ែដល់ថ្នាក់មិនដឹងចំនួនហើយបើដឹងថាមួយតោនពីរតោនទិញយកមកសងឲ្យរួចគ្នាដល់មិនដឹងអញ្ចឹងនឹងសងអាម៉េចអានឹងហើយក្នុងបាលីក្នុងធម៌គេថាយើងជាពាក់បណ្ឌបាតបច្ច័យមួយទៀតហើយអានឹងខាងបាយទឹកហ្នឹងគេហៅបណ្ឌបាតបច្ច័យហោះឥឡូវមួយទៀតប្រហែលញោមដឹងបានពិន្ទុ3លានតាំងពីកើតមកទល់ប៉ុណ្ណេះដេកកទេលខ្នើយភួយមុងជាមចំប្រែព្រំរនាំងវាំងននពុករឹងម៉ែតាំងធ្វើឲ្យលហែកតាំងធ្វើឲ្យឆ្អេះឆ្អាបតាំងធ្វើឲ្យកចាស់អស់ប្រមាណកាផ្លេម្នាក់សុំឆ្លើយអត់ដឹងទៀតមិនដឹងរៀនគ្រូណាទេដឹងតែអត់ដឹងអាទាំងអស់ដូចអាត្មាឯងក៏ដូចយ៉ាងនេះអាត្មារឹកធំជាងញោមទៀតណោះកទេលគេថ្មីជ្រើងអាឡ័យខ្លាចខ្មោចផងយកប្រលប់ឈឺពោះទៀតបាញ់ដាក់កទេលនឹងតម្រងនោះព្រឹកឡើងគេយកទៅលាង5ថ្ងៃត្រៀតអោលោកហើយអញ្ចឹងជាពាក់ ប្រឡាក់ប្រឡោះកទេលខ្នើយភួយមុងម៉ែមិនដឹងអស់ប្រមាណទេណាញោមណាអានឹងហើយក្នុងបាលីក្នុងធម៌គេឲ្យឈ្មោះថាសេនាសនៈបច្ច័យអាគ្រឿងដេកគ្រឿងនៅហ្នឹងឥឡូវមួយទៀតប្រហែលជាញោមឆ្លើយត្រូវបានពិន្ទុ4លានមើលញោមតាំងពីកើតមកទល់ប៉ុណ្ណេះទឹកកកម៉ែអស់ប្រមាណកែវក្រែមកៃម៉ែអស់ប្រមាណដុំលេបថ្នាំអស់ប្រមាណគ្រាប់បើលោកជាចាក់វិញប្រមាណមួយជុលសូមឆ្លើយអត់ដឹងទៀតហើយអឺសួរថ្ងៃនេះគ្មានបានពិន្ទុទេបើអញ្ចឹងណាលោកគ្រូឲ្យកូនពិន្ទុកូនសិស្សមិនចាញ់ទេបើអត់ដឹងគ្រូក៏អត់ដឹងដែរអាត្មាក៏អត់ដឹងដែរបើដូច្នេះពីដើមមកមិនដឹងថាយើងទៅពេទ្យប្រមាណដងញោមណាដឹងថាធ្លាប់ទៅពេទ្យប្រមាណដងអត់ដឹងហោះម្លោះហើយជាពាក់ថ្លៃថ្នាំថ្លៃពេទ្យថ្លៃទឹកណែកកក្រែមកីអីទាំងអស់ហ្នឹងគេហៅក្នុងធម៌ថាគិលានភេសជ្ជៈបច្ច័យចឹងសរុបទៅជាពាក់ម៉ែឪ4មុខអាគ្រឿងស្លៀកពាក់គេហៅចៃវរៈអាគ្រឿងហូបចុកគេហៅបណ្ឌបាតអាគ្រឿងដេកនៅគេហៅសេនាសនៈបច្ច័យអាគ្រឿងថ្នាំនិងភេសជ្ជៈគេហៅគិលានភេសជ្ជៈបច្ច័យសរុបទៅជាពាក់ម៉ែឪ4មុខហ្នឹងអា4មុខហ្នឹងគេហៅអីគេញោមឆ្លើយឲ្យត្រូវមក4មុខហ្នឹងគេហៅអីគេ4មុខហ្នឹងហើយដែលគេហៅថាបច្ច័យ4កុំច្រឡំថាបច្ច័យ4លោក4អង្គណោះកុំច្រឡំថាបច្ច័យ4លោក4វត្តណោះកុំច្រឡំថាបច្ច័យ4 4កញ្ចប់ណោះបច្ច័យ4គឺរបស់4យ៉ាងដែលចិញ្ចឹមជីវិតយើងតាំងពីតូចឲ្យរស់ទល់ប៉ុណ្ណឹងហើយអា4យ៉ាងនោះជារបស់ណាណារបស់ម៉ែឪអញ្ចឹងយើងជាពាក់ណាណាពាក់ម៉ែឪបើអញ្ចឹងបានជាពេលកូនចៅគេដឹងគុណគេត្រូវធ្វើបច្ច័យ4សងគុណម៉ែឪវិញណាញោមណាឯចំណែកលោកចំណែកប្រសងនោះមិនសំខាន់4 5អីទេប្រមាណក៏ដោយឲ្យតែមួយអង្គបាន4មុខមានន័យថាលោកមួយអង្គប្រគេនរបស់ឆាន់ផងរបស់ស្លៀកពាក់ផងសេនាសនៈគ្រឿងកទេលខ្នើយអីផងហើយនឹងគ្រឿងថ្នាំផងឲ្យតែមួយអង្គបាន4មុខហ្នឹងបច្ច័យ4ហើយ4អង្គក៏បាន5អង្គក៏បាន100អង្គក៏បានដែរឲ្យតែមួយអង្គបាន4មុខប៉ុន្តែរឿងដែលយើងត្រូវធ្វើបុណ្យបច្ច័យ4ជូនម៉ែឪនេះកូនធ្វើបុណ្យគឺសងគុណសងអាបច្ច័យ4គាត់ដែលយើងប្រើជាពាក់មិញហ្នឹងអញ្ចឹងមានន័យថាទិញរបស់បច្ច័យ4នឹងមកថ្វាយអង្គមជូនម៉ែតែម្ដងប្រយ័ត្នតសង្កសៈទីមៈស្អែកដឹកយកទៅវត្តអស់ម៉ែឪកទេលអាកាចាស់អាដែលខ្នើយអាកាចាស់កដែលមុងអាកាចាស់អាដែលអានឹងបច្ច័យ4ល្អតែមើលដឹកយកទៅវត្តអស់ហើយម៉ែឪអត់អញ្ចឹងជូនទៅគាត់ទៅបើគាត់ទុកប្រើសំណាងល្អរបស់យើងហើយប្រើចុះប៉ុន្តែបើគាត់មិនប្រើទេគាត់ចង់ដាក់វត្តនេះវត្តនោះពីព្រោះឃើញថាគាត់ចាស់ហើយគាត់ចង់ធ្វើបុណ្យបន្តគាត់ប្រគេនទៅវត្តណាយើងចាំជួយប្រគេនគាត់ទៅចុះសំខាន់កូនចៅថ្វាយអង្គមលើករបស់ទាំងនឹងជូនម៉ែឪហើយដល់តែជូនទៅគេថាតបគុណផងសងគុណផងជូនបាយទឹកនំចំណីត្រីសាច់សពុតសៅអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសដល់គាត់គេហៅត្រឹមតែតបគុណទេហើយបើសិនជាកូនណាញ៉ាំងមេត្តាបិតាឲ្យមានសទ្ធាសីលៈចកៈបញ្ញានោះគេហៅថាសងគុណពពុទ្ធយោចខោភិក្ខវេមេតាបិតរោអសទ្ធិសទ្ធាសម្បតិយសមាតបេតិនិវេសតិបតដ្ឋបេតិមនាលភិក្ខុទាំងឡាយកូនណាញ៉ាំងមេត្តាបិតាដែលពុំទាន់មានសទ្ធាពុំទាន់មានសិលពុំទាន់មានចកៈពុំទាន់មានបញ្ញាឲ្យមានឡើងនោះហើយបានគេហៅថាសងគុណញ៉ាំងរបៀបម៉េចនិមន្តប្រសង់មកសម្ដែងធម៌ទេសនាអញ្ជើញអាចារ្យមកបញ្យលធម៌អាធ្វើឲ្យម៉ែមានសទ្ធានិងមានបញ្ញានិមន្តប្រសង់មកសូត្រចម្រើនព្រះបរិត្តឲ្យម៉ែទទួលសិលឬថ្ងៃសិលដឹកគាត់ទៅវត្តស្រាយចំណងឥតខ្សែចំណងចងពុកចំណងចងម៉ែចំណងឥតខ្សែគ្មានមុខស្រាយឲ្យគាត់ទៅវត្តបានខ្លះទៅនឹងឲ្យញ៉ាំងគាត់ឲ្យមានសិលហើយចុះញ៉ាំងគាត់ឲ្យមានចាក់កៈត្រង់តាណាទិញរបស់របរមកជូនគាត់តែគាត់មានលុយមានកាក់មានរបស់គាត់ចេះចាក់កៈលះបងបន្តអញ្ចឹងបើគាត់ធ្វើបន់បន្តឈ្មោះថាញ៉ាំងគាត់ឲ្យមានចាក់កៈណាញោមណាជូនទៅលុយគាត់ទៅគាត់ចេះយកទៅធ្វើបន់មានចាក់កៈហើយយាយខ្លះបានមកបន់នេះស្ពាយកបោបប៉ុណ្ណាណីហ្នឹងប៉ុណ្ណាចោលកុំច្រឡំឆក់អីគ្មានទេយ៉ាងច្រើនមលូ2 3សន្លឹកអកកបោមួយហ្នឹងរត់ចង់ងាប់ចង់រស់ទៅឆែកមើលមានមលូឯងកញ្ចប់ថ្នាំចោលខ្លៅបោកចោលខឹងឯងស្មានតលុយឃើញទៅយួរប៉ុណ្ណាណីប៉ុន្តែបើសិនជាមានលុយក្នុងនឹងតែ20000 50000អីនិយាយពីគាត់មុខរីកដូចក្របជីត្រាំទឹកអញ្ចឹង មកចូលប៉ុនអស់10000នៅ10000ទៀតឃើញគេរៃអង្គាសហុចអាដេញថាំងតែក្បាក់នោះគេរៃអីគេនោះខ្ញុំសុំចូលផងហីអប៉ុន្តែបើសិនជាអត់មានលុយវិញណាចូលប៉ុនអស់ហើយអង្គុយទៅឃើញគេរៃគ្នាចេះតែខិតវិញមកឡើយអញអាថាំងតែនោះមកតំបងអញគ្មានលុយចូលលើខ្មាស់គេណាហើយអត់មានលុយជិះម៉ូតូអត់មានលុយជិះឡានដោយសារម៉ូតូដោយសារផាសស្អាប់អាគោយន្តជាមួយគេអង្គុយមិនសូវសប្បាយចិត្តប្រហែលងាកមើលក្រោយគេទៅបាត់ហើយអញអត់ได้ជិះឥឡូវហើយតែគេទៅចោលអត់ได้ជិះដោយសារគេផងអញ្ចឹងបើគាត់អត់មានលុយទៅប៉ុនមុខអត់សូវរីកទេណាញោមណាប៉ុន្តែបើមានលុយវិញសប្បាយយាយយាយអញ្ចឹងបានថាកូនចៅជូនលុយជូនរបស់របរទៅគាត់គេហៅថាចាក់កៈញ៉ាំងគាត់ឲ្យមានចាក់កៈអានឹងហើយគេហៅសងគុណហើយមួយទៀតព្រះពុទ្ធសម្ដែងថាអេវੰចតុបច្ចយៈទាយកោសុខੰវិនតិតាស្មាទានំសយំពិប្រវត្តិតពាំងអានិសង្សកូនកូនដែលបានធ្វើបុណ្យបច្ច័យ4ជូនម៉ែឪនេះទី1បានសងគុណគាត់ហើយមិញរាប់ទៅរាប់មិនអស់ចុះសងអស់ដែរឬអត់អាត្មាថាសងអស់សងមិនអស់មែនសងមិនរួចមែនប៉ុន្តែយើងអាចរួចយើងជាពាក់លុយគេត្រូវតែសងមែនប៉ុន្តែក្នុងលក្ខខណ្ឌខ្លះយើងមិនសងទេឧបមាថាជាពាក់គេ20000សង20000ជាពាក់50000សង50000ចុះឧបមាថាម្ចាស់បំណុលគេដូរចិត្តគេថាយាយអើយលុយជាពាក់ខ្ញុំនឹងខ្ញុំមិនបាច់ទាទេខ្ញុំសុំជូនយាយតែម្ដងឲ្យរួចគ្នាអត់បើគេថាអញ្ចឹងហើយយើងមានបាច់សងអីទៀតមិនអញ្ចឹងមិនករណីខ្លះរួចគ្នាដោយសារម្ចាស់បំណុលគេដូរចិត្តយ៉ាងណាមិញយើងជាពាក់ម៉ែឪសិតទៅរាប់មិនអស់មិញនេះប៉ុន្តែដល់តែធ្វើបច្ច័យ4ជូនគាត់ថ្វាយអង្គមលើកជូនគាត់កូនសុំទោសលើសលួសដោយកាយវិការពាក្យសម្ដីថ្វីវោហាប៉ះពាល់មិនសមរម្យតាណាខ្វះខាតអីកុំឲ្យកូនមានកម្មមានពៀជាពាក់ជាប៉ិនកូនសុំជូនបច្ច័យជូនលុយសពុតខោអាវសៅស្បៃបច្ច័យលុយកាក់ប្រាក់កាសគ្រឿងបច្ច័យ4សុំជូនម៉ែឪសុំម៉ែឪអត់ទោសឲ្យកូនស្រាប់តែគាត់អត់ទោសឲ្យកូនហើយម៉ែមិនឲ្យកូនជាប់ជាពាក់អីទៀតទេសុំឲ្យកូនរួចគ្នាសុំឲ្យកូនរស់ស៊ីមានបានណញមើលឃើញម្ចាស់បំណុលគេដូរចិត្តតែឃើញណាគាត់ដូរចិត្តគាត់អត់ឲ្យកូនជាពាក់ទេគាត់សុខចិត្តបែរមកជូនពរឲ្យកូនរស់ស៊ីមានបានវិញអញ្ចឹងម្ចាស់បំណុលគេដូរចិត្តណាញោមណាអញ្ចឹងបានគេឲ្យធ្វើបច្ច័យ4ជូនម៉ែឪអញ្ចឹងទៅម្ចាស់បំណុលគេដូរចិត្តហើយយើងលែងជាប់លែងជាពាក់ទៀតហើយដូច្នេះហើយគុណរាប់មិនអស់សងមិនអស់ប៉ុន្តែរួចខ្លួនដោយសារម្ចាស់បំណុលគេដូរចិត្តម្យ៉ាងទៀតក្រៅពីសងគុណគាត់ហើយកូនកូនបានដាំពូជបច្ច័យ4ទុកចាប់ពីពេលធ្វើបុណ្យជូនម៉ែជូនឪនេះទៅលបើកក្រហើយលែងក្រហើយគ្រឿងបច្ច័យ4ទៅឯណាមានបាយហូបឯណុងមានផ្ទះនៅឯណុងមានដីនៅឯណុងមានទ្រព្យសម្បត្តិឯណុងគ្រឿងស្លៀកពាក់ក៏មិនខ្វះគ្រឿងហូបចុកក៏មិនខ្វះគ្រឿងដេកគ្រឿងនៅក៏មិនខ្វះគ្រឿងភេសជ្ជៈក៏មិនខ្វះអាយុក៏វែងអត់មានជំងឺអត់មានរោគទៀតដោយសារអានិសង្សបច្ច័យ4យើងដាំពូជជាមួយម៉ែឪនេះយើងនឹងបានបច្ច័យ4នេះតទៅមុខចាប់ពីជាតិនេះតទៅតែម្ដងមិនថាតែជាតិក្រោយទេណាញោមអនាថបណ្ឌកសិទ្ធិបានបនតាំងពីជាតិហ្នឹងកាលពីមុនឃើញអ្នកក្រីក្រកំសត់ដើរចែកបាយគេយកបាយដើរចែកអ្នកអនាថាទៅរហូតដល់ឡើងជាសិទ្ធិគេឲ្យឈ្មោះគាត់ពីដើមគាត់ឈ្មោះសតតៈទេហើយដល់គេហៅឈ្មោះគាត់ថាអនាថបណ្ឌកសិទ្ធិមកពីគាត់នឹងឯងឲ្យបាយដល់ជនអនាថាគេក៏ហៅថាអនាថបណ្ឌកសិទ្ធិចែកតែបាយចែកតែទានឲ្យគេស្រាប់តែក្លាយជាអ្នកមានជាមហាសិទ្ធិញមើលឃើញដែរកើតជាអ្នកមានក្នុងបច្ចុប្បន្នហ៎ទុក្កតបុរសជាអ្នកក្រជាងគេប្រចាំនគរបានធ្វើបុណ្យម្ដងអានិសង្សបុណ្យនឹងវាជួយឲ្យគាត់នឹងឡើងទៅជាសេដ្ឋីពាក្យសពថ្ងៃគេថាឡើងអុកញ៉ាណាញោមណាចឹងពីមុនក្រក៏ដោយដោយសារបុណ្យនឹងវាជួយសុខោបញ្ញសអុចយោណានាសន្សំបុណ្យអ្នកនឹងសន្សំសេចក្តីសុខឲ្យខ្លួនបានរស់នៅបានសុខហធម្មោហវេរកតិធម្មចារឹងអ្នកណាប្រព្រឹត្តនៅធម៌នៅនោះឯងឈ្មោះថាធម៌ថែរក្សានៅនឹងធម្មោសុចិណោសុខមាវហាតិអ្នកណាប្រព្រឹត្តនៅធម៌ធម៌រមែងនាំសេចក្តីសុខមកឲ្យនៅនឹងដូច្នេះកូនចៅណាបានធ្វើបុណ្យបច្ច័យ4ជូនម៉ែឪទី1សងគុណម៉ែឪទី2ដាំពូជបច្ច័យ4ទុកខ្លួនយើងលែងក្រលែងលំបាកហើយហើយគេរាប់ថាជាកូនកតញ្ញូទេវតានឹងថែរក្សាកូននឹងញោមអត់ដឹងខ្លួនទេប៉ុន្តែទេវតាញោមរៀបចេញទៅណាមកណាទេវតាថ្វាយអង្គមពីលើប្រអិនរៀបចេញទៅណាមកណាសាពះរះពីលើចុះក្រោមនាតល័យទេវបុត្រឆ្ងល់សួរថារួចមហារាជថ្វាយអង្គមអីគេចុះក្រោមហ្នឹងប្រអិនថាថ្វាយអង្គមមនុស្សមនុស្សណាថ្វាយអង្គមកូនកូនណាដឹងគុណមេត្តាបិតាថ្វាយអង្គមទៅនោះ កូនណាចាំម៉ែចាំឪថ្វាយអង្គមនៅនោះអញ្ចឹងប្រអិនជាស្ដេចទេវតាមកថ្វាយអង្គមយើងនាំឲ្យទេវតាទាំងឡាយកូនចៅប្រអិនមកថ្វាយអង្គមយើងដែរគោរពយើងដែរអញ្ចឹងបានជាអ្នកមានធម៌កតញ្ញូទៅទីកន្លែងណាសុខកន្លែងហ្នឹងមិនងាយស្លាប់តៃហោងមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលនេះគេហៅកូនមិនចយត់ពពុទ្ធត្រាស់ដឹងឡើងព្រះអង្គសម្ដែងថាយោមេតរាំងបិតរាំងវាមច្ចោធមេនបោសតិទេវាបិណាំងតិកឆន្តិមេតាបេតិបរាំងនរាំងកូនប្រុសស្រីណាមានធម៌កតញ្ញូជាមួយនឹងឪពុកម្ដាយចិញ្ចឹមម៉ែឪដោយគោរពតែប៉ុណ្ណេះកូននេះឯងទៅទីកន្លែងណាក៏ដោយគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេទំកើងគេទំឡើងយុះគេទំឡើងស័កទេវតានៅគ្រប់ទីកន្លែងថែរក្សាកូននឹងកូននឹងមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលទេណាញោមណានឹងកូនកតញ្ញូហើយដល់តែមានកូនសិតតកូនល្អប្រកបដោយកន្លងធម៌ដល់តែមានកូនភាសាសិតអាល្អល្អដល់តែមានចៅក៏ល្អដល់តែមានចៅភាសាសិតអាល្អដែរប៉ុន្តែបើយើងមិនសូវដឹងគុណម៉ែឪទេញោមចាំមើលដល់តែមានកូនកូនបានមកសិតតែពួកអាធ្វើបាបម៉ែឪឲ្យម៉ែឪទឹកភ្នែកទៅហ្មងឲ្យម៉ែឪស្គាល់ប៉ុស្តិ៍ប៉ូលីសញឹកទៅហ្មងឲ្យម៉ែឪអស់លុយអស់កាក់អស់កត្តយសដោយសារកូនហ្នឹងហើយដល់តែបានកូនភាសាអាពួកវាយម៉ែក្មេកមកនៅជាមួយទៀតហើយដល់តែបានចៅភាសាអាពួកវាយយាយក្មេកមកនៅជាមួយទៀតអាហ្នឹងមកពីយើងមិនសូវដឹងគុណដែរបុរាណគេថាគេទេសអស់មកទៀនចប់ឯងអត់តបុរាណគេថាគេអុចទៀនពីមុខហ្នឹងតើណាចប់ទៀនមុននឹងចប់អាត្មាកុំអថាអាត្មាចប់ឥឡូវនៅតែខាងនោះទេឥឡូវមកវែងទៅទៀតណាញោមញាតិពុទ្ធបរិស័ទទាំងឡាយព្រះពុទ្ធលោកទ្រង់សម្ដែងថាក្នុងបរាភវៈសោតកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេដាបៃតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យចេះដែរក្នុងបរាគាថាទី4លះបង់ម៉ែឪជាព្រះលើផ្ទះនេះចោលគ្រួសារនឹងវិនិច្ឆ័យហិនហើយត្មងត្មោយខ្លោចផ្សាអស់លុយអស់កាក់អស់គេឈ្មោះអស់កត្តយសដោយសារយើងធ្វើឲ្យព្រះលើផ្ទះក្តៅក្រហាយគឺម៉ែឪផ្ទុយទៅវិញក្នុងមង្គលដ្ឋតិបនីលោកសម្ដែងថាមេត្តាបិតុបដ្ឋានੰអេតមង្គលមុត្តមੰបើកូនប្រុសស្រីណាទំនុកបំរុងចិញ្ចឹមម៉ែឪគ្រួសារនឹងនឹងកើតសុភមង្គលគឺមង្គលដ៏ឧត្តមហើយមួយទៀតលោកថាកូនដែលជាកូនអាយុថ្លៃមិនចយត់សំដៅទៅលើកូនណាមានធម៌6យ៉ាង1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪ2កូនណាបានចិញ្ចឹមម៉ែឪ3កូនណាបានព្យាបាលជំងឺម៉ែឪ4កូនណាធ្វើបន់សពពេលម៉ែឪស្លាប់5កូនណាកសាងស្ថានធ្នប់តូបបច្ចេកដីតម្កល់ធាតុម៉ែឪដោយប្រពៃ6កូនណានៅតែនឹកឃើញគុណម៉ែឪចេះតែធ្វើបន់ឲ្យញយញយកូននឹងឯងមិនងាយស្លាប់មិនងាយតៃហោងមិនងាយចយត់ទេណាញោមណាញោមដឹងខ្លួនឯងអាយុវែងដែរអាត្មាមើលមុខនេះសិតតែចាស់ជាងអាត្មាណាញោមខ្លះកើតមកតាំងពីសម័យប្រាំងគេស្លាប់អស់ហើយមិនព្រមស្លាប់ទេណាឆ្លងពីសម័យប្រាំងមកសម័យសង្គមរាជនិយមមកសម័យលន់ណុលហើយបានមកសម័យ3ឆ្នាំ8ខែ20ថ្ងៃទៀតអាសម័យក្របផ្លោងអាអេសសុងអងអាទេវ៉ាំងវិតអាបេសែងកងដឺតលាក់ឡើងហុយផ្សែងជុកអាស្លាប់កាត់បាញ់គេរត់ចូលដៅគេស្លាប់លាន់នេះឯងព្រមស្លាប់ទេដល់ពេលមក3ឆ្នាំ8ខែ20ថ្ងៃគេបង្អត់បាយប្រើឲ្យជីកបន្លាយហូបតែបបងកមកកំប៉ុងទឹកមកខ្ទះគេស្លាប់លាន់នេះឯងនៅទៅរស់បន្ទាប់មកទៀតអាជំងឺអាសន្នរោគមកប្រមូលគេស្លាប់អស់ហើយឯងនៅរស់ទៀតមកចុងក្រោយអាកូវីដមកប្រមូលគេទៅអស់រាប់លាននេះឯងព្រមទៅនៅទៅរស់ទល់ថ្ងៃហ្នឹងអអាយុថ្លៃណាញោមណាគិតទៅតស៊ូឡើង5 6ជំនាន់គេស្លាប់អស់ហើយនៅទៅរស់ដឹងខ្លួនទៅមកពីញោមធ្លាប់មានកតញ្ញូធ្លាប់មានបុណ្យពីមុនមកណាញោមណាឥឡូវបើដឹងអញ្ចឹងហើយសាងបុណ្យនឹងបន្តទៅមុខទៀតអាយុវែងតទៅមុខទៀតអានឹងចម្រើនបច្ចុប្បន្នមកបែបដែរណាញោមសុខោបញ្ញសៈអុចយោដែលណានសំបុណ្យបុណ្យជួយនៅនឹងឲ្យរស់នៅបានសុខបានយូរណាញោមណាញោមសំណាងហើយមានកូនធ្វើបុណ្យបច្ច័យ4ចម្រើនបច្ចុប្បន្នឲ្យប៉ុណ្ណេះដឹងតែអាយុលើសពី100ហើយគិតចុះគិតឡើងវាអភ័ព្វអីអាត្មាឯនេះទៅវិញដែលមានកូនណាធ្វើបុណ្យឲ្យគេមកគ្រាប់យូរហើយដែលមានអាណាចម្រើនបច្ចុប្បន្នឲ្យសោះឃើញតែស្លៀកសពុតដូចញោមដែរមិនដែលមានកូនអីមកគ្រាប់ទេនិយាយត្រង់ហ្មងម្លោះហើយដែលមានកូនណាចម្រើនបច្ចុប្បន្នឲ្យសង្ស័យតែអាយុមិនបានវែងទេសង្ស័យតែមិនបាន200ឆ្នាំទេជាតិនេះណាហើយបើមិនបាន200ឆ្នាំទេ180 190ក៏យកដែរណាញោមអាត្មានិយាយត្រង់ឃើញគេធ្វើបុណ្យចម្រើនបច្ចុប្បន្នឲ្យអាយុវែងហ្នឹងអាត្មាគ្មានចង់ស្លាប់អីបន្តិចទេ ចំណាស់ប៉ុណ្ណេះអស់ចង់ស្លាប់ហើយញោមឃើញគេស្លាប់ដាក់មានដាក់មកឈូសស្អាតអុចកំជ្រួចល្អអត់មិនដែរគ្មានចាប់អារម្មណ៍ជាមួយទេអត់ចង់ស្លាប់អីសោះហ្មងគិតសពមើលទៅស្លាប់ទៅរស់នៅល្អជាជាងប៉ុន្តែទោះជាយើងមិនចង់ស្លាប់ក៏កិច្ចមិនផុតដែរឥឡូវអាត្មាឧបមាមួយមិនមែនបំភ័យទេណាញោមឧបមាថាកន្លែងហ្នឹងមួយរូងហ្នឹងគេធ្វើបុណ្យ100ឆ្នាំទៀតគេធ្វើបុណ្យនៅតែនឹងដដែល100ឆ្នាំទៀតគេធ្វើបុណ្យនៅតែនឹងដដែលមុខលោកទេសមុខតែមិនមែនអញ្ចឹងទេណាញោមណាមុខអាចារ្យក៏ប្រហែលជាដូរដែរហើយចុះមុខអ្នកស្ដាប់ធម៌ប្រហែលជាដូរទាំងអស់ដែរហើយចុះមនុស្សមួយរោងហ្នឹងដូរទាំងអស់ហ្នឹងទៅមក100ឆ្នាំទៀតដូរអស់ហើយហើយចុះគេទៅណាគេមិនដឹងទេបើសិនជានៅក្រែងតែអាត្មាមួយអីយ៉ាងនៅប៉ុន្តែប្រហែលជាអាត្មាក៏ដូរដែរគ្រាន់តែអញ្ចេះចិត្តអត់ចង់ស្លាប់ទេញោមហើយប៉ុន្តែកិច្ចមិនផុតឧបមាថាបើមនុស្សមកផែនដីហ្នឹងគេតម្រង់ជួឲ្យទៅស្លាប់ទាំងអស់គ្នាអីអាត្មាសុំអាក្រោយគេបំផុតហ្មងអាហ្នឹងបើទៅស្លាប់សុំអាក្រោយប៉ុន្តែបើទៅទទួលលំណោយសុំអាមុខប៉ុន្តែបើទៅកន្លែងហូបចុកសុំអាកដាលប៉ុន្តែទោះបីយើងមិនចង់ស្លាប់អាម៉េចក៏ដោយបើដល់ពេលដល់វេលាក៏ត្រូវស្លាប់ចុះមិនក៏ញោមញាតរស់នៅមិនព្រមស្លាប់សោះអាគេខ្លះទៅអាយុ20គេស្លាប់អស់ទៅហើយតំសាមគេស្លាប់ហើយថាមកពីញោមមានបុណ្យជាពិសេសកូនចៅមានធម៌កតញ្ញូហើយញោមមានបុណ្យរស់នៅដោយសារបុណ្យគេខ្លាចញោមអស់បុណ្យហើយបានគេធ្វើបុណ្យជូនគេសពបុណ្យបញ្ចូលបន្ថែមទៀតក៏មកឆាប់អស់ដូចអ្នកប្រើទឹកពីងអញ្ចឹងតែប្រើអស់ចិត្តអស់គេថែមទឹកទៀតទៅវាអត់ងាយអស់ប្រើតែកេះហ្គាសវាអស់ហ្គាសគេបញ្ចូលថែមទៀតទៅវាមានហ្គាសប្រើអាគុយគេបញ្ចូលភ្លើងទៀតវាមានទៀតហើយញោមរស់នៅដោយសារចំហាយបុណ្យកូនចៅខ្លាចអស់បុណ្យធ្វើបុណ្យបញ្ចូលថែមទៀតឲ្យញោមបានបុណ្យកាន់តែច្រើនរស់នៅតទៀតឯចែណាញោមណាឥឡូវនេះអានិសង្សបច្ច័យ4ប៉ុណ្ណេះហើយចម្រើនបជនយ៉ាងណាទៀតនោះអរិទ្ធនាប្រគុណជាអង្គម្ចាស់ម្ចាស់ទឹកម្ចាស់ដីជ័យភូមិណែប្រភពបកបធនីនតាចាស់ស្រុកនៅគ្រប់គ្រងកន្លែងនេះជាប្របីដាសង្ឃព្រះអនុគុណស្រុកពញាក្រែកផងបើអញ្ចឹងកុំឲ្យគុណម្ចាស់គង់នៅយូរអបសុកអញ្ចឹងអរិទ្ធនានិមន្តពីចម្រើនបជនឲ្យញោមញាតបានស្ដាប់ជាកិច្ចចុងក្រោយផងថាតើធ្វើទៅនឹងកើនបានប្រមាណឆ្នាំតទៅមុខទៀតឲ្យកូនចៅអីនឹងធ្វើយ៉ាងណាខ្លះដើម្បីបានអាយុវែងអីសូមអធិស្ឋានឲ្យកណាផងលើលួសខ្វះខាតអីកុំប្រកែប្រកាន់កណាអីទើបមកលើកទី1ទេសូមឲ្យមាន2 3ដងទៀតផងសាធុសាធុញាតិញោមក្រោយពីបានស្រាប់ព្រះសង្ឃការរបស់ព្រះអង្គគ្រូដែលលោកមកប្រទាននៅពធទេសនាបុណ្យបច្ច័យ4ដាពឹស្រាឃើញថាព្រះអង្គគ្រូបានសម្ដែងក្បោះក្បាយល្មមញាតិញោមពុទ្ធបរិស័ទយកជាវត្តប្រណិប័តដើម្បីបានបុណ្យបានកុសលឥឡូវដល់ឱកាសវេលានេះព្រះអង្គគ្រូបានខ្ញុំកណាបានទទួលភារៈជាអ្នកសម្ដែងនៅវគ្គបុណ្យចម្រើនបច្ចុប្បន្នចម្រើនបច្ចុប្បន្នមានន័យថាធ្វើឲ្យជន់ទីធាយុយឺនយូរទីធាយុយឺនយូរហើយចម្រើនបច្ចុប្បន្ននឹងតាមបុរាណលោកពោថាតាំងពីវីតូចរហូតដល់ចាស់នឹងមាន3វីទី1វីបឋមខំរៀនវិជ្ជាវីទី2ខំឧស្សាហ៍រកធនធានវីទី3ខំស្វែងរកធម៌បំរុងប្រាណចឹងណាក៏ខំស្វែងរកធម៌បំរុងប្រាណហើយវីបឋមរបស់យើងនឹងរាប់ចាប់តាំងពី1ឆ្នាំរហូតដល់25ឆ្នាំលោកឲ្យឈ្មោះថាវីបឋមវីនឹងជាវីដែលយើងត្រូវស្វែងរកនៅវិជ្ជាដើម្បីឲ្យមានវិជ្ជានៅក្នុងខ្លួនយើងត្រូវសិក្សារៀនសូត្ររាល់សពមុខវិជ្ជាទាំងអស់យើងរាល់សពមុខវិជ្ជាទាំងអស់វីទី2ឲ្យខំស្វែងរកទ្រព្យបំរុងប្រាណស្វែងរកទ្រព្យបំរុងប្រាណបន្ទាប់ពីយើងមានគ្រួសារហើយនឹងត្រូវក៏ឧស្សាហ៍រកទ្រព្យដើម្បីផ្គត់ផ្គង់គ្រួសារធ្វើយ៉ាងណាឲ្យយើងមានទ្រព្យសម្បត្តិណាដើម្បីប្រើប្រាស់ចាយវាយនៅក្នុង លោកទាំងនេះបាទក្នុងលោកទាំងនេះកាលណាបើយើងខ្វះទៅទ្រព្យសម្បត្តិខ្វះទៅធនធានហើយញាតិញោមពុទ្ធបរិស័ទជីវិតរបស់យើងមិនទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនទេអញ្ចឹងវីទី2នេះរាប់ចាប់តាំងពី25ឆ្នាំរហូតដល់50ឆ្នាំញោមបាទនឹងវីយើងពងឲ្យមានកម្លាំងបលាំងដើម្បីស្វែងរកនៅទ្រព្យសម្បត្តិញោមបាទស្វែងរកទ្រព្យសម្បត្តិហើយវីទី3វីចុងក្រោយលោកសំដែងថាវីហ្នឹងយើងត្រូវស្វែងរកធម៌បំរុងប្រាណយើងត្រូវចូលសមាទាននៅសិលធ្វើបុណ្យសុនទានទៅតាមពវិន័យនៃព្រះពុទ្ធសាសនាពោះថាវិន័យគឺជាវីចាស់ជរាណាស់ទៅហើយញាតិញោមពុទ្ធបរិស័ទបើពី50ឆ្នាំឡើងទៅដល់75ឆ្នាំហ្នឹងទៅតាមអាយុខៃញោមបើទៅតាមអាយុខៃអញ្ចឹងថ្ងៃនេះកូនចៅប្រុសស្រីទាំងអស់មានកិច្ចកតញ្ញូកតវេទិតាធម៌ឃើញអ្នកម្ដាយដែលមានវិចាស់ជរាណាស់ទៅហើយក៏បានរៀបចំធ្វើបុណ្យបច្ច័យ4ចម្រើនបច្ចន្តាពឹស្ដាជាពិសេសគឺឲ្យអ្នកម្ដាយជាប់ទៅដោយធម៌អាសខាវិន័យមានកិច្ចនិមន្តព្រះសង្ឃមកចម្រើននៅព្រះបរិត្តបណ្ដេញឧបទ្រពអពមង្គលលបវាជាចេញពីខណ្ឌសន្តាននិងយកទៅតាមលំអាននៃព្រះពុទ្ធជាអង្គម្ចាស់កាលព្រះអង្គប្រពុទ្ធមេត្តាលើកយកព្រះអភិធម្មទៅសម្ដែងសងគុណព្រះមេត្តានៅឋានតាវតឹងនោះអញ្ចឹងឃើញថាកូនចៅមានកិច្ចកតញ្ញូកតវេទិតាធម៌នេះគឺចង់ប្រុសពុទ្ធមេត្តាគឺប្រុសមេត្តាគឺឲ្យអ្នកម្ដាយនឹងមានធម៌នៅប្រចាំកាយពោះថានៅក្នុងអឺស្រីហតោប្រទេសលោកសំដែងថាកាលណាបើយើងមានវិជ្ជាហើយនាំឲ្យយើងមានវិន័យកាលបើយើងមានវិន័យហើយនាំឲ្យមានសេចក្តីថ្លៃថ្នូរសេចក្តីថ្លៃថ្នូរនាំឲ្យបានទ្រព្យទ្រព្យដឹកនាំឲ្យបាននៅសេចក្តីសុខណាទ្រព្យដឹកនាំឲ្យយើងបាននៅធម៌ធម៌ដឹកនាំឲ្យបាននៅសេចក្តីសុខណាញាតិញោមពុទ្ធបរិស័ទជាពិសេសញោមញោមកូនចៅប្រុសស្រីទាំងអស់នឹងចង់ឲ្យក្រុមគ្រួសារញាតិញោមពុទ្ធបរិស័ទនឹងបានសុខបានបង្កើតទៅជាបុណ្យបច្ច័យ4ចម្រើនបច្ចន្ជាពិសេសចម្រើនបច្ចន្ចង់ឲ្យលោកអ្នកដ៏មានគុណលោកគង់នៅជាសុខជាមលុបដល់ត្រជាក់ត្រជុំសម្រាប់កូនចៅគ្រាន់នឹងគោរពបូជាគ្រាន់នឹងបាននៅឃើញយប់ឃើញថ្ងៃពោះបាត់អីញាតិញោមពុទ្ធបរិស័ទពោះថាលោកអ្នកដ៏មានគុណនឹងលោកសំដែងថាអនេកអនន្តមិនអាចនឹងសងគុណអស់លោកបានទេញាតិញោមពុទ្ធបរិស័ទដូចជាព្រះអង្គគ្រូមានសង្ឃនិកាមកហើយថាញាតិញោមពុទ្ធបរិស័ទសូម្បីតែចៃវរៈបច្ច័យគឺគ្រឿងស្លៀកពាក់នឹងតាំងពីកើតមករហូតដល់ប៉ុណ្ណេះនឹងយើងប្រើសម្លៀកបំពាក់អ្នកម្ដាយរបស់យើងនឹងអស់ប្រមាណទេយើងមិនអាចរាប់បានទេទី2បណ្ឌបាតបច្ច័យគ្រឿងបរិភោគយើងហូបបាយគ្រឿងបរិភោគនឹងអស់ច្រើនណាស់ក៏មិនអាចនឹងរាប់បានដែរដល់គុណនឹងដោយសារអីញាតិញោមពុទ្ធបរិស័ទដោយសារតែអ្នកម្ដាយលោកមានចិត្តមេត្តាចំពោះកូនតាំងពីកូនមកកើតនៅក្នុងផ្ទៃរហូតដល់ប្រសូតចេញមកនឹងបើទឹកដោះអ្នកម្ដាយក៏មិនទាន់ចេះភាសាបាយទេម៉ែចិញ្ចឹមដោយទឹកដោះរហូតដល់ចេះហូបភាសានឹងចិញ្ចឹមរបស់របរប្រើប្រាស់ទីសេនាសនៈគ្រឿងដេកណា មានខោអាមុងកទេខ្នើយជាដើមហ្នឹងក៏អស់ច្រើនដែរញាតិញោមពុទ្ធបរិស័ទថាច្រើនជាអនេកមិនអាចរាប់បានគលានភេសជ្ជៈពេលឈឺទៅនឹងម៉ែយកទៅជាបាលនឹងអស់លុយអស់កាក់នឹងក៏ច្រើនដែរអញ្ចឹងយើងដើម្បីអីញាតិញោមពុទ្ធបរិស័ទដើម្បីចម្រើននៅសេចក្តីសុខសេចក្តីចម្រើនដល់អ្នកម្ដាយចូលដល់វ័យនេះទៅហើយមានតែដឹកនាំអ្នកម្ដាយឲ្យធ្វើទានរក្សាសិលចម្រើនមេត្តាភាវនាស្ដាប់ពធទេសនាដើម្បីជាបុណ្យជានិស័យសម្រាប់ជាតិនេះផងនិងទៅអនាគតជាតិផងអញ្ចឹងកូនចៅដែលបានប្រពធ្វើបុណ្យកិច្ចកតញ្ញូកតវេទិតាធម៌នៅក្នុងឱកាសវេលានេះឃើញតាតបស្នងសងគុណទៅតាមប្រវេណីនៃព្រះពុទ្ធសាសនាដែលហើយល្អល្មមដែលញាតិញោមពុទ្ធបរិស័ទយើងអ្នកកាន់ពុទ្ធសាសនាជាវត្តប្រណិប័តត្រឹមត្រូវតាមកន្លងពុទ្ធសាសនាហើយអញ្ចឹងខ្ញុំគុណាបានធ្វើសេចក្តីអត្ថាធិប្បាយអំពីពាក្យចម្រើនបច្ចុប្បន្នដោយសង្ខេបប៉ុណ្ណេះហើយសូមប្រគេនព្រះអង្គគ្រូណាប្រទានពធទេសនាបន្តនឹងបញ្ចប់កិច្ចពធទេសនាតទៅទៀតណាខ្ញុំកណាសូមលៀនណាញោមណាមើលតាំងពីកើតមកទល់ប៉ុណ្ណេះតើម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ដោះក្អែលឲ្យប្រមាណដងម្នាក់ហើយដោះកន្លែងណាខ្លះហើយបោកខោអាវឲ្យកូនប្រមាណដងម្នាក់សូមឆ្លើយអាបោកកតបកូនពីដបងគេទឹកទី1ពណ៌អីញោមពណ៌លឿងលឿងញីលឿងនឹងឯងតលតែអស់ជាតិលឿងចេញថ្លាណាញោមណាហើយញោមអត់ដឹងថាម៉ែងូតទឹកឲ្យប្រមាណដងម្នាក់ទេអាត្មាដឹងមួយចំណុចដោះក្អែលគ្រប់កន្លែងទាំងអស់ក្លុកកលៀបណាក៏គេដោះដែរឃើញអស់អាលីងតម្រងគេស្គាល់អស់អាលីងតម្រងប៉ុន្តែត្រង់ថាប្រមាណដងមិនដឹងដែរមិនដឹងថាប្រមាណដងទេចុះឧបមាថាគាត់ងូតទឹកដោះក្អែលឲ្យកូនសរុបទៅ2000ដងចុះយើងងូតទឹកដោះក្អែលឲ្យម៉ែបាន2000ដងស្មើគ្នាហើយនៅតើជូបានស្មើចឹងហើយគ្រាន់តែងូតទឹកមួយមុខសងមិនរួចផងបានជាកម្មវិធីជីវិតមហកិច្ចជីវិតមហកម្មគេចូលចិត្តដាក់បោះស្បុកស្រោចទឹកម៉ែឪនិយាយចឹងថ្ងៃមិនមានគេស្រោចទឹកដែរស្រោចដែរត្រូវហើយម៉ាច់ហើយចុះស្រោចទឹកនឹងមានគេនាំកូនចៅសុំខមាទោសដែរអត់សុំទៀតអាចារ្យនាំសុំណាត្រូវតែមកអាត្មាគ្រប់គ្រងមានអាចារ្យដឹកនាំសុំខមាទោសចឹងអាត្មាចូលចិត្តអាត្មាគ្រប់គ្រងអាត្មាចង់បានអាចារ្យអញ្ចឹងគ្រប់ប៉ុនណាឧបមាថាបើសិនជាអាត្មាធ្វើបុណ្យចម្រើនបជនឲ្យម៉ែក្មេកអីក៏ចង់បានអាចារ្យចង់ដែរអត់មានទេអានេះគ្រាន់តែឧបមាទេឧបមាថាបើអាត្មាធ្វើបុណ្យចម្រើនបជនឲ្យយាយក្មេកអីក៏ចង់បានអាចារ្យចង់ដែរព្រោះចេះដឹកនាំកូនចៅឲ្យសុំខមាទោសចុះអាម៉េចបានជាត្រូវសុំខមាទោសឲ្យចូលយើងងូតទឹកស្មើគ្នាណាអត់ស្មើផងអញ្ចឹងងូតម្ដងហ្នឹងសុំទោសអាទាំងអស់នោះទៅបើគាត់អត់ទោសឲ្យរួចគ្នាដែរអើយម៉ែឲ្យដោះកាលើកូនដឹងប្រមាណដងឲ្យកូនដោះវិញម្ដងម៉ែកុំប្រកាន់ទោសកូនកុំឲ្យកូនជាប់កម្មពៀអើម៉ែមិនឲ្យកូនជាប់កម្មពៀទេកូនខ្លះគេថ្វាយអង្គមជូនតាំងពីខោអាវតាំងពីខ្សែកស្បែកជើងរបស់ថ្មីអូនិយាយពីដល់គេជូនច្រើនអាត្មាធ្លាប់ជួបប្រទះមានគ្រួសារមួយនោះនិយាយពីកូនប្រសានោះអូឲ្យស្រោងឲ្យស្អាតស្អាតទៀតណាកូនប្រសាមកអង្គុយពាត់ចិត្តមានអីអាប្តីមកចាប់ចកេះលើកហ្មងដែរឯងកូនប្រសាទៅនៅក្រោយឲ្យឆាប់កុំមកមុខទុកឲ្យគេកូនបកាហើគេទៅដើមកន្លែងនេះអង្គុយចាប់អាដេញចកេះលើកកូនប្រសាដាក់ទៅក្រោយអស់កូនបកាចូលមកមុខមកថ្វាយអង្គមសំទោសហើយជូនស្រាប់តែមានតាំងពីខ្សែកខ្សែដៃមានមាសទៀតមួយកេះមួយហើយមានក៏ទិញមាសជូនម៉ែអញ្ចឹងគាត់ចំណាស់ហើយខ្លាចគីឡូមានបញ្ហាគ្រោះថ្នាក់ណាមិនទិញអាកាបូបអាប្រែនមកស្បែកជើងអាប្រែនមកគាត់អាមួយគេថាណែអាប្រែននោះបានតែ2 3ខែហួសសម័យដែរទិញមាសបើកូនណាមិនមកឲ្យគាត់លក់មាសនឹងចាយហ្មងដល់ពេលគេជូនច្រើនមុខពេកទៅអាចារ្យខ្លះថាយាយអើយបញ្ញាប់យកទុកតិចខ្យល់ប៉ែងអស់អាចារ្យខ្លះសឹកថាយកទុកតិចគេយកវិញអស់ឡាដល់ពេលគេជូនច្រើនពេកគេសុំខមាទោសចុះខមាទោសឡើងអាចារ្យហុចមីក្រូហោះឲ្យពរកូនបន្តិចម៉ែអរគុណកូនម៉ែមិនប្រកាន់ទោសកូនទេនិយាយចេញតែឪវាគាត់អួលដើមករំភើបយំតែភ្នែកប្រព្រឹត្ត ហើយឪឯនោះរៀងក្រាន់គេថ្វាយអង្គមសុំខមាទោសដែរឪនោះគាត់មុខរៀងរឹងតិចពុកមិនប្រកាន់ទោសកូនទេពុកអរគុណកូនហើយដែលបានធ្វើបុណ្យជូនពុកសូមកូនរស់ស៊ីមានបានសុខសប្បាយអាត្មានេះវាអួលដើមកងគេងាកមកកុំឲ្យគេថាឯងនឹងវាកំឡោះឲ្យយំទឹកភ្នែកអន់ពេកតាមគាត់អន់មែនលឺតែចឹងអួលដើមកចេញទឹកភ្នែកគេដែរលួចងាកចេញមកខាងក្រៅកុំឲ្យគេដឹងថាយើងចេញទឹកភ្នែកស្រាប់តែមកប្រទះយាយមួយកំពុងឲ្យយំពីបមាត់ឯងច្បាប់ច្បាប់មើលតែកែបគោជន់ហើយសួរថាមិនយំអីគេដែរនោះត្រូវជាញាតគេដែរក៏អីគាត់ថាគ្មានញាតអីផងពេលជុំអីក៏យំយំវាសំណោះខ្លួនតាំងពីកើតមកទល់ប៉ុណ្ណេះមិនដែលមានកូនណាធ្វើបុណ្យឲ្យដូចគេអញ្ចឹងសោះឯងធ្វើបុណ្យម្ដងមកយាមហៅទៅវាចូលប្រគិនហៅមិនបាក់ផងដល់តែឃើញកូនគេគេធ្វើអញ្ចឹងវាសំណោះខ្លួនចិត្តងាប់ទៅវិញហើយមិនដែលគេធ្វើអញ្ចឹងឲ្យអូសំណោះណាញោមណាចឹងបានថាញោមញាតបានធ្វើបុណ្យជូនម៉ែឪនេះម៉ែឪរំភើបរីករាយណាស់បានជូនរបស់របរឲ្យសុំកម្មាទោសស្រែកទឹកជូនគាត់អាបោះស្បុកនឹងតំណាងឋានសួគ៌ហើយចាក់ទឹកត្រជាក់ហ្នឹងឲ្យគាត់បានភាពត្រជាក់ត្រជុំរួចលាងដោយសាប៊ូក្អូបនឹងជំរះអំពើបាបដែលគាត់រកស៊ីចិញ្ចឹមកូនណាណាខៃលោកគាត់រកស៊ីកុហកគេភូតគេបោកគេលក់ដូរបរតបរះសត្វទៀតទាំងនោះដុតភ្លើងឆេះព្រៃកាប់ដីដាច់សត្វបំបត្តិជីវិតគេអីដើម្បីវាមានបាបកម្មសុំខមាទោសលាងជំរះអំពើបាបប៉ុន្តែលាងមួយថ្ងៃវល់ល្ងាចវាជ្រះបាបឬជ្រះក្អែមជ្រះតែក្អែមនេះលាងឲ្យទៅយូរខែខ្យល់ពីជើងមកផងញ័រទៅទ្រើកឥឡូវហើយបើអញ្ចឹងជ្រះបាបនៅត្រង់តាណានៅត្រង់សុំខមាទោសអញ្ចឹងបានអាត្មាគាំទ្រអាចារ្យដែលសុំខមាទោសនាំឲ្យសុំខមាទោសចុះគ្រាន់តែយើងខ្លួនយើងមួយនេះជាពាក់ម៉ែឪមិញនេះសងមិនទាំងរួចផងហើយចុះអ្នកខ្លះអបិនស្រុកហ្នឹងប្រហែលជាគ្មានទេញោមស្រុកខាងអាត្មានោះគេយកកូនទៅផ្ញើម្ដាយយាយៗគាត់ថាទេសនាបញ្ញាបរិគុណអើយអាំងទៅផ្ទះហើយអាម៉េចបញ្ញាបិសិតតែមានកូនខ្ចីយាយឥឡូវសិតតែមានកូនខ្ចីខ្លះមកចូលប៉ុនគេបញ្ញាបហូបបបរសិនហេអត់ទេហូបបបរសិនខ្ចីកង់គេមកមកគ្នាទេចៅពីរនៅផ្ទះហ៎បើចង់ធំតិចទៅអត់ទេច្រកមិនថងមកអើបើច្រកយកទៅតម្រង់ហើយអ្នកខ្លះគាត់ថាស្ដាប់លោកទេសសិនណាហេទេអីទេទៅលោកទៅចៅយំមកហើយបញ្ញាទៅមើលចៅម្ល៉េះហើយយាយយាយខាងអាត្មាគាត់ទៅណាមរួចជាប់ចៅប៉ុន្តែយាយស្រុកនេះប្រហែលអត់ចៅទេបានមកនៅស្មើនេះហើយវងណាញោមណាមានដែរអឺដូចតែគ្នាហើយបើដូចតែគ្នាអញ្ចឹងយើងគិតថាកាលពីខ្លួនយើងមិញរាប់មិនអស់ថាជាពាក់បំណុលត្រឹមរាប់តៅចុះហើយបើជាពាក់ថែមដល់ចៅទៀតវាឡើងរាប់ខាងណាញោមណាប៉ុន្តែសូមបញ្ជាក់អញ្ចេះបើម៉ែស្ម័គ្រចិត្តមកជួយយើងយើងអត់ប្រើទេគាត់មកជួយមើលចៅមកជួយមើលផ្ទះឲ្យយើងយើងអត់ប្រើទេប៉ុន្តែគាត់ស្ម័គ្រចិត្តអានឹងយើងអត់បាបទេប៉ុន្តែបើគាត់កំពុងតែអាដេញឈឺមិនស្រួលខ្លួនហើយទៅប្រើគាត់បន្ថែមទៀតអានឹងជាពាក់មួយទៀតហើយនិយាយខ្លះនៅអញអស់អង្គអានេះគ្មានឃើញកូនណាមកឲ្យកិនអង្គទិញអង្គឲ្យតិចអាទឹកពីមក៏អស់គ្មានឃើញកូនណាមកឲ្យដងទឹកឲ្យតិចអាខោអាវក៏មិនទាន់បោកអាឈឺអត់ស្រួលខ្លួនអាកូនស្រីស្រីនឹងវាមិនឃើញមកឲ្យកោះខ្យល់ឲ្យតិចឈឺតាំងពីឈឺមកអត់ដែលស្រួលខ្លួនសោះមានអាក្រឆ្លៀតអត់លុយទៅទៀតតាំងពីចាស់មកអាយុកាន់តែច្រើនទៅទៀតអញ្ចឹងគិតសពសពទៅពិបាកខឹងស្រាប់តែឈរឈកកូនមកអូមកប្រហែលជាគេយកលុយមកជូនឯងកោះខ្យល់អស់ថ្ងៃនេះបានកោះខ្យល់តន់បាននិយាយផងម៉ែអើយផ្ញើអូនផងល្ងាចខ្ញុំមកយកវិញចប់2នាក់ទៅហើយជូនម៉ែ2000អរគុណណាស់ទៅបាត់អញមិនតាន់ប្រើគេផងគេប្រើអញបានមុនបានតែ2000ចេញទៅផុតទៅក្រែនកៃមកដល់មើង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 ហើយអាសัตว์ក្រែនកៃនោះលោកកាឲ្យឃើញតែក្មេងគ្មានទៅណាឆ្ងាយទេកលឹងទៅកលឹងមកយក1000ទៅតលបានអាក្មេងឃើញក្រែមយកបានភ្លាម1000មកសន្ធុះអ្នកលក់នំអីមកស្គាល់ប្របប្រអួតចុះអួតហ្នឹងអាចៅយំទាទៀត1000ហ្នឹងបង្ហើយទៀតថ្ងៃអាសៀលមកស្រាប់តែតកកមកម្សាទៀតអឺចេញលុយយាយទៅមកអស់ហើយហើយមកប៉ុណ្ណឹងហើយមិនស្រួលមិនស្រួលគេមកដល់យកចៅមិនស្រួលគេលេងចៅទៀតណាហែងនេះហែងនេះនៅផ្ទះខ្ជិលណាស់បាយអត់ដាំទេហែងនេះនៅផ្ទះខ្ជិលណាស់គេថាលេងកូនគេម៉ែណាគេថាអញមកអត់បានដាំបាយឲ្យគេជាងការគេលេងកូនគេហែងនេះនៅផ្ទះខ្ជិលណាស់អត់ងូតទឹកទេមើលខ្លួនដូចប្រែតយាយនោះអុយអុយពោះមិនថាអាណាទេថាអញមិនងូតទឹកឲ្យកូនគេនឹងទៅមកជាងការពិបាកចិត្តទៀតណាហើយបើសិនជាយើងគិតដោយខ្លីថារស់នៅជាមួយគ្នាយើងគិតមិនផុតទេការពឹងពាក់គ្នាស្រូវក្រហមកញោមពេញស្រែបើមិនយកកូនទៅផ្ញើម៉ែណានាអ្នកច្រូតហើយតើអត់បានច្រូតអត់បានស្រូវទាំងអស់គ្នាហើយស្អែកចូលធ្វើការរោងចក្រចង់បានលុយកាក់បើកូនង៉ែង៉ែនឹងដៃបានពីណាទៅធ្វើការតើកូនអត់លុយម៉ែនឹងក៏អត់អីទិញម្ហូបដូចតែគ្នាហ្នឹងអត់អីថ្លៃទឹកថ្លៃភ្លើងបើអញ្ចឹងត្រូវចេះជួយគ្នាទៅវិញទៅមកក៏ប៉ុន្តែចំណាំថាបើគាត់ស្ម័គ្រចិត្តជួយយើងអត់បាបទេប៉ុន្តែបើយើងប្រើគាត់យើងជាពាក់មួយជាន់ទៀតណាញោមណាហើយចោះដើម្បីរួចអាចជាពាក់នោះត្រូវធ្វើម៉េចត្រូវធ្វើបន់ដូចថ្ងៃហ្នឹងអញ្ចឹងសុំខមាទោសគាត់ញោម បើជ្រុលប្រើគាត់សុំខមាទោសគាត់គាត់អត់ទោសឲ្យយើងលែងកម្មពៀទៅខ្ញុំបង្រើគេហើយណាញោមណាហើយសុំទោសនឹងមានន័យច្រើនណាអារបស់មើលឃើញមិញរាប់ម្នោះចុះនៅអាមើលមិនឃើញអាបាត់ទៅវិញម៉ែឪស្ដីថាបន្តិចបន្តួចយើងធ្វើមុខកញើខឹងគាត់ណាកូនហើយសាលារៀនចេញតាំងពីម៉ោង5រួចមិនក៏ឥឡូវម៉ោង8ហើយកូនឯងទៅមកដល់ផ្ទះម៉ែនេះវាភៀទាំងស្អីនេះចូលផ្ទះម្ដងម្ដងទេសនាឲ្យលើចុកចូលទៅវិញបាត់ម៉ែនេះខឹងទៀតខឹងអាកូននឹងហើយម៉ែល្អូនទីទួចធ្វើមុខកញើដាក់ម៉ែឪអត់តន់សុំទោសគាត់អានឹងឯងកម្មពៀកើតមកមុខកញើញោមមកសបុកគេស្អាតទាំងអស់កញើតែឯងមួយមុខកញើខ្មៅកញេះមើលតែភ្លើងឆេះគល់ទៅយ៉ាងបើចិត្តតែឆ្លោះកញ្ចក់លូដឹងស្អីនេះម៉ែបង្កើតកូនអយុត្តិធម៌ដល់បង្កើតដល់បងបងឲ្យស្អាតស្អាតបង្កើតឯងមកកញើខ្មៅកញេះមើលតែគល់ទៅយ៉ាងគាត់ដល់សបកលេកន្លះទៅហើយនៅជួយអត់បានទៀតសែនម៉ែសែនឪអយុត្តិធម៌ណាបង្កើតកូនឲ្យខ្មៅអាមុខកញ្ញើខុសគេអើសែនវាអញ្ចឹងឯងសែនប៉ុន្តែមកពីឯងធ្វើមុខកញ្ញើដាក់ម៉ែឪមិនទាន់សុំទោសគាត់ហ្នឹងណាញោមជួនកាលម៉ែឪស្ដីនិយាយជេរឋានតិចតួចឯងខឹងគាត់សម្លុកឲ្យថ្មែថ្មែដាក់គាត់ចឹងហើយអត់ទាន់បានសុំទោសគាត់ទេអានឹងជាប់កម្មពៀភ្នែកវាចុះតូចមួយខាងធំមួយខាងមួយខាងត្រង់មួយខាងពេវដើរទៅកើតមើលទៅជើងដើរទៅត្បូងមើលទៅលិចបាញ់មន់ងាប់ទាដកដើមទ្របងាប់កូនម្ទេសអង្គុយតុកជាមួយគេសម្លឹងសម្លឹងមីដល់ទៅដួសស៊ីកាទៀវសោះចូលតាមផ្លូវបាយដែរហាធប់ធប់ប៉ភ្នែកមើលម៉ូតូមកឲ្យទាំង2ទាំង3ហ្នឹងហ្មងហៅឯងហៅខ្ញុំហេភ្នែកមើលខ្ញុំហេដៃបោះមកខ្ញុំឲ្យឆ្លោះគ្នាពេញផ្លូវហ្នឹងទៅចឹងបានថាអីចុះអាម៉េចបានជាភ្នែកគេត្រង់ទាំងអស់ហើយវាតែឯងថាអាហ្នឹងមកពីកម្មពៀសឡប់ម៉ែសឡប់ឪពីមុនមកអត់តន់សុំទោសណាញោមណាអញ្ចឹងសុំទោសហ្នឹងវាក្តោបទាំងអស់កុំឲ្យកូនភ្នែកវាចឲ្យកូនមុខស្អាតឲ្យកូនមុខស្រស់ហើយកុំឲ្យកូនកើតជាខ្ញុំគេដោយសារទោសប្រើម៉ែចឹងអាកន្លែងនឹងហើយគេហៅថាជីវិតមហកិច្ចជីវិតមហកម្មជប់លៀងជីវិតគាត់គាត់ក៏បានអាយុវែងកូនក៏បានសេចក្តីសុខលែងជាពាក់កម្មពៀអាយុវែងទាំងម៉ែទាំងកូនតែម្ដងណាញោមណាអញ្ចឹងសរុបមកបុណ្យនឹងយើងធ្វើត្រូវអស់ហើយបានទាំង3ចម្រើនបជនក៏បានពឹស្ដាក៏បានបច្ច័យ4ក៏បានហើយបានប្រយោជន៍3យ៉ាងប្រយោជន៍សម្រាប់ម៉ែឪបានអាយុវែងផងកូនកូនបានដាំពូជបច្ច័យ4មានបានអានិសង្សកតញ្ញូឲ្យកូននោះរស់រានមានជីវិតអាយុវែងមួយសន្ធឹកទៀតបានកូនល្អទៀតហើយបានឧទ្ទិសកុសលផលបុណ្យជូនដល់បុព្វការីជនទៅទៀតណាញោមណាបើអញ្ចឹងបុណ្យកុសលដែលកើតឡើងសូមឧទ្ទិសចែកចាយផ្សាយជូនដល់បុព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួង1000តម្រួតតាទុតិទួតតាលេយនាដែលបាក់បែកចែកឋានទៅដូនតាម៉ាកងចិត្តចែសោហេទាអ៊ីពេកៅកងសោអានអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់1000ជាតិរវិតកំណើតទៅកើតទីណាសូមឲ្យលោកអនុមោទនាកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាទាំងញាតិរបស់ម្ចាស់ទានប្រធានបុណ្យទាំងញាតិរបស់យាយតាភ្ញៀវកិត្តិយសមានមេត្តាបិតាដូនតាស្លាប់ទៅរៀងរៀងខ្លួនក៏សូមឧទ្ទិសឲ្យបានដល់ញាតិយើងរៀងរៀងខ្លួនដែរណាញោមណាហើយម្យ៉ាងទៀតសូមទេពតាអនុមោទនាបុណ្យឲ្យនាំតំណែងទៅប្តឹងប្រាប់ដល់ញាតិទាំងនោះផងសូមទេពតាជួយថែអាសាការពារប្រគុណម្ចាស់គ្រប់ព្រះអង្គនិងញោមញាតិទាំងកូនម្ចាស់ទានប្រធានបុណ្យទាំងភ្ញៀវកិត្តិយសអ្នកជួយតបជួយតែងជួយចាត់ជួយចែងជួយលីជួយសែងលើកទុកលើកដាក់លាងចានលាងឆ្នាំងលាងប៉ាន់លាងពេនចិត្តបន្លែផ្លែឈើជួយដាំជួយស្លស្លុករត់តុកកម្រើភ្ញៀវអ្នកថតរូបអ្នកថតវីដេអូអ្នកបើកមីក្រូអ្នកបើកធុងបាសពិនពីនអានិតកងស្គរត្រចបៃធ្មោះខឹមដាច់ដុំប្រគុំផ្លុំកូនអាចារ្យរៀបចំទៀនធូបបាយសីប្រៃមលូស្លាអាសនៈថ្វាយប្រសង់ព្រះអង្គក្នុងទីនេះអ្នកចូលចាប់មគ្គផលទៅវិញបាត់ហើយប្តីនៅក្នុងទីនេះក្តីមិនទាន់មកក្តីផ្ញើលុយផ្ញើកាក់មកចូលក្តីសន្តិសុខសន្តាប់ធ្នាប់អ្នកមានយានជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសង់ក្នុងកម្មវិធីបុណ្យនេះក្តីសូមឲ្យបានសេចក្តីសុខចម្រុងចម្រើនទៅរកទទួលទានចេះតែមានចេះតែបានកើតកាលវាគុំតិចតិជុំកុំឲ្យស្គាល់ក្រលំបាកតោកយ៉ាក់វេទនាកំព្រាកំសត់ព្រាត់ប្រាសនិរាសចាក់ចោលបងប្អូនកូនចៅផៅកណ្ដានព្រៀងលៀនរកទទួលទានចេះតែមាននៃជោគជ័យក្នុងឆាកជីវិតជារៀងរហូតអាយុវែងសុខភាពល្អជំងឺឈឺប្រមាណជាឲ្យស្រឡះខ្លះចេញពីពេលនេះទៅកុំអួតរឿងជំងឺទៀតណាញោមណាឲ្យអាចារ្យយកទៅបូជាយ៉ាញ់ចោលចុះលែងឈឺលែងអីណាញោមណាចាស់ហើយខ្មោចឈឺច្រើននំខ្មាស់ទេហើយម្យ៉ាងទៀតក៏សូមឲ្យបុណ្យកុសលជួយថែអាសាការពារញោមញាតិឲ្យបានសម្រេចសេចក្តីប្រាថ្នាញោមញាតិមានធ្វើមាត់អេកអូចប្រាថ្នាយ៉ាងណាដែលអាត្មាស្ដាប់មិនឮទេនោះសូមឲ្យសេចក្តីប្រាថ្នាយ៉ាងនោះយ៉ាងនោះយ៉ាងនោះបានសម្រេចយ៉ាងនោះកុំអីខានឡើយការថ្លាថ្លែងសម្ដែងធម៌ទេសនាដកតំណែងប្រគុណម្ចាស់និងខ្ញុំកណាចប់តែប៉ុណ្ណេះឯងទៅជាប្រសងធម្មតាថាអេវ៉ាំង